ខ្ញុំក៏រៀងតបអារម្មណ៍អត់សូវបានដែរខ្ញុំថាហ្វេហើយនិយាយអីហើយនិយាយភាសាហ្នឹងគឺវាអត់ត្រូវបើខ្ញុំទៅដើមសង្សារហ្អែងលុះត្រាតែពីរនាក់ហ្អែងនៅតាក់តងគ្នាខ្ញុំបានផុសម៉ោង4ភ្លឺហ្នឹងមិនមែនខ្ញុំផុសទៅឌឺដងគាត់មុនទេគឺវីដេអូហ្នឹងគឺខ្ញុំផុសតាមក្រោយគាត់ទេបើនិយាយចំតែខ្ញុំផុសហើយខ្ញុំលុបចោលដោយសារអីខ្ញុំគិតថាខ្ញុំគឺជាគំរូមួយទៅដល់មហាជនខ្ញុំអត់ត្រូវមកអង្គុយឡាយរឿងពាក់ព័ន្ធមួយរឿងអត់ប្រយោជន៍ទេគាត់ចេះខ្លាំងហ្មងថាពូចម៉ែថ្ងៃបរៀនថ្ងៃអញ្ចឹងមែនសួរថាតើម្ដាយខ្ញុំទៅធ្វើអីគាត់គាត់ខឹងខ្ញុំក៏ខឹងចោះគាត់ចេះខ្ញុំក៏ចេះចោះតែគាត់ទៅចេះដល់ម្ដាយខ្ញុំធ្វើអីម៉ែថ្ងៃបរៀនថ្ងៃអញ្ចឹងមែនមានសំផឹងមានអស់សាច់ម៉ែថ្ងៃសំផឹងដែរពូចថ្ងៃអញ្ចឹងរហូតដល់ពេលនេះគឺខ្ញុំមិនដែរប៉ះពាល់ម្ដាយគាត់សូម្បីតែ 1% គឺអត់មានហ្មងគេញ៉ាំងមកយើងអឺហែងធ្វើអញ្ចឹងធ្វើអីឬក៏មិនខ្ញុំមិនមែនជាព្រះទេហើយខ្ញុំក៏មិនមែនជាដុំថ្មដែររហូតដល់មានពាក្យសម្ដីដែលគេថាអ៊ឹងអានេះចរិតទូកាចដល់ពេលគាត់ចាក់សលេងក្រោយអ្នកចរិតដើរទូកំសត់អញ្ចឹងឆាតហ្នឹងគឺមិនមែនទៅតែឆាតឥឡូវទេគឺឆាតហ្នឹងរយៈពេល3ខែមុនកញ្ញាហ្វីតាគាត់បាននិយាយថាគាត់មេម៉ាយកូនមួយតែគាត់ការពេញច្បាប់តែសម្រាប់ខ្ញុំមានកូនហើយតែបែរជាយកកូនហ្នឹងទៅជាប្អូនស្រីហើយមិនដឹងថាដើរទៅផោមួយអ្នកណាគេខ្លះទេគឺមិនមែនដោយតែគាត់និយាយទេគឺគាត់ពិតជាប្អូនស្រីបកកើតរបស់ខ្ញុំមែនហើយរបៀបថាមុខមាត់គាត់អ្នកខ្លះគាត់គិតថាស្រៀងមុខខ្ញុំចឹងហើយគាត់សិតតែនិយាយថាអូគាត់មានរូបខ្ញុំពោះធំពោះអីគាត់យកចេញមកព្រោះត្រង់ចំណុចហ្នឹងគឺខ្ញុំអត់មានខ្លាចអីទាំងអស់វីដេអូហ្នឹងមិនមែនខ្ញុំអ្នកផុសហើយយេតើគឺអត់វីដេអូហ្នឹងមានបុគ្គលមួយទៀតដែលខ្ញុំស្គាល់គាត់បានរិកតវីដេអូហ្នឹងហើយមិនមែនខ្ញុំអ្នកកាន់វីដេអូទូរស័ព្ទមកថតរូបខ្ញុំទេអាចជាក់ស្ដែងវីដេអូហ្នឹងវាបែកធ្លាយជាសាធារណៈទៀតបុគ្គលហ្នឹងពីមុនក៏ដើរជាមួយខ្ញុំតែគ្រាន់តែគាត់មានបញ្ហាមួយខ្ញុំគាត់ទៅដើរជាមួយនឹងបុគ្គលខាងនោះវិញមហាជនជាច្រើនគាត់បានចូលខមមិនថាឥឡូវជួយនិយាយពីចំណុចដែលពាក់ព័ន្ធជាមួយរវាងពីរអ្នកខ្ញុំអញ្ចឹងណាខ្ញុំក៏និយាយថាអត់អីទេខ្ញុំនឹងធៀមធ្វើ Q&A អញ្ចឹងគាត់ដែលពាក់ Q&A ហ្នឹងធ្វើឲ្យគាត់ឈានដល់ការកំណត់ថ្ងៃកំណត់ពេលវេលាធ្វើការឡាយជាសាធារណៈបរិហាគេខ្ញុំវាអត់ចម្លែកទេពីព្រោះខ្ញុំជាអ្នកចម្រៀងអញ្ចឹងហើយខ្ញុំអាចច្រៀងនិយាយទៅតាមក្លឹបតាមអីទាំងអស់មាន event ផ្សេងៗដែលគាត់ចេះហ្នឹងទៅគឺមិនមែនតែតាមហាងទេគឺខ្ញុំច្រៀងតាមខេតតាមអីគឺគ្រប់ទាំងអស់ហើយតែគាត់ចាប់ប្រកាន់ខ្ញុំថាខ្ញុំជាស្រីក្រៅអូខេហ្នឹងឯងដែលខ្ញុំឲ្យគាត់យកផតាមមកហើយអ្វីដែលខ្ញុំត្រូវធ្វើគឺខ្ញុំធ្វើទៅតាមផ្លូវច្បាប់ភេសជ្ជៈបើកម្លាំង Vigor ជា idol របស់លោកអ្នកសបុមណ្ដសសារ៉ានមកបាត់ជ្រុះជួយបានគ្រប់បញ្ហាស្បែកក្បាលនៃឯកទេសថៃរក្សាសក់ពិសេសសម្រាប់អ្នកម្ដាយដែលទើបសម្រាលបាត់រួយខារបាវជួយកែប្រែជីវិតរបស់លោកអ្នកក្លាយជាមហាសេដ្ឋីភ្លាមៗខារបាវអ្នកតស៊ូដ៏អស្ចារ្យទឹករ៉ែធម្មជាតិអាដី27ជាទឹកបរិសុទ្ធដែលរាងកាយត្រូវការរាល់ថ្ងៃពិសេសឆុងទឹកដោះគោសម្រាប់ទារកនិងស្ត្រីមានផ្ទៃពោះ Zoras ជាភេសជ្ជៈប៉ះកម្លាំងតែមួយគត់ដែលចម្រាញ់ចេញពីមើមខ្ជិលខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខដើម្បីជួយបង្កើនធម្មពលនិងបន្សាបជាតិស្រវឹង Amakul គ្រឿងបន្លាទូរស័ព្ទដែលមានគុណភាពខ្ពស់ Amakul អនុភាពនៃធម្មពលថ្នាំបាញ់មូសខេមិកគ្មានក្លិនចំណុះច្រើនជាងគេ 25% សម្រាប់មូសលឿនគ្មានគូប្រៀបម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អទាញយក One FKX និង FTV FB Eleni ដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័សបាទសូមរំអង្គកាយគ្រប់និងជម្រាបសួរប្រិមិត្តដែលនិយមតាមដាននិងទស្សនារាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook នៅវេលាអាត្មានេះគឺម៉ោង 7:58 នាទីប្រិមិត្តបាទសំទុះផងដោយសារតែមានបញ្ហាកំហុសបច្ចេកទេសបន្តិចបន្តួចទើបធ្វើឲ្យការផ្សព្វផ្សាយនៅព័ត៌មានដ៏ក្តៅក្គុកពាក់ព័ន្ធជាមួយនឹងករណីរបស់ពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវរបស់កញ្ញាពេជ្រសូលីកាដែលត
្រូវបានកញ្ញាបេនីយ៉ាងនិងប្អូនស្រីហ្វីតាដែលបានធ្វើការ live Facebook បរហាគេនិងធ្វើការជេរប្រមាថជាច្រើនហើយឥឡូវនេះប្អូនស្រីពេជ្រសូលីកាគាត់បានមកដល់អង្គភាពព័ត៌មាន TV Facebook យើងខ្ញុំដើម្បីធ្វើការបកស្រាយនិងធ្វើការបំភ្លឺជុំវិញរឿងរ៉ាវដែលកំពុងតែក្តៅក្គុកហើយពុកម៉ែបងប្អូនក៏ដូចជាប្រិមិត្តនៅក្នុងបណ្ដាញសង្គម Facebook ក៏កំពុងតែតន្ទឹងរង់ចាំយ៉ាងអន្តរសាជុំវិញរឿងរ៉ាវដែលកំពុងតែក្តៅក្គុកថាតើកញ្ញាពេជ្រសូលីកាសុំទោសដោយសារតែកញ្ញាគាត់មិនទាន់រៀបអភិវិពាជាមួយនឹងគូតដឹងរបស់គាត់ទេចឹងយើងនៅហៅគាត់កញ្ញានៅឡើយហើយលុះត្រាតែហៅអ្នកនាងលុះត្រាតែគាត់រៀបអភិវិពាមានន័យថាតើតែគាត់ជាប្តីប្រពន្ធនឹងគ្នាចឹងសូមបងប្អូនយើងមេត្តាបែងចែកពាក្យនឹងឲ្យបានច្បាស់ហើយចឹងឥឡូវនេះដើម្បីឲ្យប្រិមិត្តកុំឲ្យទន្ទឹងរង់ចាំយូរខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារយើងសូមមកធ្វើការឲ្យបងប្អូនស្រីថាតើបងប្អូនស្រីថ្ងៃនេះគាត់ឡើងមកអង្គភាពព័ត៌មានយើងខ្ញុំមានអ្វីដើម្បីធ្វើការបកស្រាយជុំវិញរឿងរ៉ាវមករយៈពេលកន្លងនេះមកបងប្អូនស្រីហើយជំរាបសួរពីសួរតាជំរាបសួរបងហើយចិត្តបងនឹងខ្ញុំសូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលរស់នៅក្នុងស្រុកនិងក្រៅស្រុកផងដែរហើយខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នានឹងទន្ទឹងរង់ចាំនៅការ live ផ្ទាល់របស់ខ្ញុំនេះហើយក៏ចង់ដឹងពីមូលហេតុដែលគ្រឿងវាកាត់ឡើងបាត់មិនដែរតបង live គឺជាក់ស្ដែងគឺអ្នកទាំងអស់គ្នាបានស្ដាប់តែពួកគាត់តែម្ខាងឯងហើយអញ្ចឹងតែងតែឆ្ងល់ថាហេតុអីបានខ្ញុំស្ងាត់រហូតឬក៏រហូតដល់មានពាក្យពេចន៍ថានាងខ្ញុំមានហ៊ានតបតដោយសារតែគ្រឿងហ្នឹងវាជារឿងពិតចាអញ្ចឹងហើយថ្ងៃនេះនាងខ្ញុំសូមបកស្រាយរាល់អ្វីដែលកញ្ញាហ្វីតាដែលហៅនិថានារីសុជាតាគាត់បាននិយាយរួមទៅគឺគាត់និយាយពាក្យមិនសមរម្យជាច្រើនចាដូចដែលបងប្អូនទាំងអស់គ្នាបានទស្សនានិយាយទៅគឺថ្ងៃដែលគាត់ live ហ្នឹងគឺវាចូលប្រហែលជា 70k ជាងចាហ្នឹងហើយឥឡូវនេះពេជ្រសូលីកាតើនៅពេលនេះវេទិកានេះមានន័យថានៅពេលនេះតើបងប្អូននឹងមានអ្វីដើម្បីធ្វើការបកស្រាយនិងបញ្យលដល់បងប្អូនប្រជាពលរដ្ឋហើយមួយទៀតនឹងបញ្យលដល់អ្នកគ្រប់គ្រងបងប្អូនឲ្យគាត់បានយល់ហើយជុំវិញការចោទប្រកាន់និងការលើកឡើងរបស់កញ្ញាបេនីយ៉ាងក៏ដូចជាកញ្ញាហ្វីតាដែលគាត់បានចោទប្រកាន់លើបងប្អូននឹងនិយាយពាក្យមិនសមរម្យជាច្រើនមកលើបងប្អូនកន្លងមកឥឡូវនេះបងទុកទូនីតិនេះចង់ឲ្យបងប្អូនដើម្បីធ្វើការបកស្រាយជុំវិញការចោទប្រកាន់របស់បងប្អូនតើបងប្អូននឹងធ្វើការបកស្រាយតបងប្អូននឹងធ្វើការបកស្រាយរឿងនេះគេទី1និយាយទៅគឺវារឿងច្រើនមែនតើអញ្ចឹងខ្ញុំបានរៀបចំនៅការបកស្រាយខ្ញុំខ្លះៗដែរតែខ្ញុំមិនដឹងថាវាអាចនឹងបកស្រាយអស់អត់ទេហ្នឹងហើយចឹងទី1ខ្ញុំសូមបកស្រាយពីទំនាក់ទំនងរវាងខ្ញុំជាមួយនឹងគូតំណងរបស់ខ្ញុំដែលអ្នកទាំងអស់គ្នាគាត់តែងតែឆ្ងល់ថាវាទៅគឺមានពាក្យចចាមអារាមជាច្រើនដែលគាត់បានថានាងខ្ញុំដណ្ដើមសង្សាររបស់កញ្ញាថៃនារីសុជាតាចា
អញ្ចឹងនឹងខ្ញុំចូលសុំបកស្រាយនៅក្នុងចំណុចហ្នឹងទី1រវាងខ្ញុំជាមួយនឹងគូដណ្ដឹងរបស់ខ្ញុំគឺនឹងខ្ញុំមិនដែលស្គាល់គ្នាពីមុនមកចាអញ្ចឹងហើយការដែលនឹងខ្ញុំស្គាល់គ្នាលើកដំបូងគឺមិនមែនស្គាល់ខ្លួនឯងទេគឺស្គាល់តាមប្អូនស្រីម្នាក់ប៉ុន្តែខ្ញុំសុំមិនបញ្ចេញឈ្មោះគាត់ទេព្រោះខ្ញុំទុកសិតឲ្យគាត់អញ្ចឹងណាណែហើយជាក់ស្ដែងគឺពួកយើងអត់ដែលស្គាល់គ្នាពីមុនមកទេប៉ុន្តែបុគ្គលដែលគាត់បានចាប់ប្រកាន់ខ្ញុំថាខ្ញុំជាពួកម៉ាក់ដែលចិត្តស្និទ្ធរបស់គាត់ហើយដឹងហើយឮហើយថាបរិះហ្នឹងជាសង្សាររបស់គាត់ហេតុអីនៅតែតាក់តងហ្នឹងហើយអញ្ចឹងត្រង់ចំណុចហ្នឹងខ្ញុំចង់ឲ្យគាត់និយាយឲ្យច្បាស់ពីអតីតសង្សារនិងសង្សារពីព្រោះនៅពេលដែល2នាក់ខ្ញុំបានស្គាល់គ្នាគឺពួកគាត់បានដាច់ស្រេចអស់ហើយខាងបុគ្គលកញ្ញាវិយតាក៏គាត់មានសង្សារគាត់ថ្មីដែរហើយនិយាយរួមជាក់ស្ដែងគឺខ្ញុំសូមបញ្ជាក់ម្ដងទៀតគឺខ្ញុំជាមួយនឹងគូតំណងរបស់ខ្ញុំគឺមិនដែលស្គាល់គ្នាពីមុនមកទេអញ្ចឹងអាហ្នឹងខ្ញុំនិយាយពីការតាក់តងហើយខ្ញុំភ្ជាប់ជាមួយនឹងការដែលគាត់បាននិយាយថាខ្ញុំទាំងដឹងទាំងឮថាគាត់តែងតែប្រាប់ពីរឿងបបាក់ចិត្តដែលសង្សារដែលគូតំណងរបស់ខ្ញុំបច្ចុប្បន្នហ្នឹងធ្វើបាបគាត់យ៉ាងម៉េចខ្លះអីយ៉ាងម៉េចខ្លះខ្ញុំដឹងឮទាំងដឹងទាំងឮហើយប៉ុន្តែខ្ញុំនៅតែប្រភេទរឿងនឹងឡើងដោយដឹងថាគេនឹងធ្វើបាបពួកម៉ាក់ម៉េចអីម៉េចហើយយើងនៅតែផ្កើណាបានន័យថាផ្កើនៅតែតាក់តងនៅអីចឹងជាក់ស្ដែងបើនិយាយចំទៅគឺខ្ញុំនិយាយរំលាត់ថាគឺខ្ញុំអត់ជួបគាត់នៅក្រៅគឺខ្ញុំអត់ស្គាល់គាត់ហ្មងខ្ញុំអត់ស្គាល់គាត់ហ្មងហើយបើសិនជាអ្នកទាំងអស់គ្នាជឿឬក៏មិនជឿក៏នាងខ្ញុំអត់ដឹងដែរគ្រាន់តែថាអ្វីដែលខ្ញុំនិយាយអ្វីដែលជាការពិតណាអញ្ចឹងគាត់បាននិយាយថាគាត់ share រឿងពិបាកចិត្តច្រើនអញ្ចឹងរហូតដល់មានការពាក្យសម្ដីនិយាយតគ្នាថាមនុស្សពួករហូតដល់មានពាក្យសម្ដីថាហ្នឹងហើយមិត្តស៊ីមិត្តទ្រុសមិត្តអីអញ្ចឹងណាអញ្ចឹងគឺនាងខ្ញុំរាល់ថ្ងៃហ្នឹងគឺបើនិយាយចំទៅខ្ញុំឃើញការ comment ការ share ជាច្រើនច្រើនមែនតើប៉ុន្តែឃើញបងអូនបានតែ say step ធ្វើមួយមុនមកឡើងលើវេទិកាបំភ្លឺនៅថ្ងៃនេះឃើញបងអូនសរសេរដោយមានការចោទប្រកាន់បងអូនច្រើនណាបងអូនបានរៀបរាប់សឹងតើច្រើនបន្ទាត់មែនទែនហើយបងបានមើលហ្នឹងហើយឈ្មោះថ្មីដែលពួកគាត់បានដាក់ឲ្យខ្ញុំចាហើយហ្នឹងហើយហើយអញ្ចឹងខ្ញុំសុំបន្តរឿងដែលគាត់បាននិយាយក្តែងថាគាត់តែងតែប្រាប់រឿងក្នុងចិត្តរបស់គាត់តែងតែប្រាប់រឿងបបាក់ចិត្តរបស់គាត់មកកាន់ខ្ញុំទាំងខ្ញុំដឹងហើយឬហៅថាបុគ្គលហ្នឹងធ្វើបាបគាត់ហើយខ្ញុំនៅតែលួចតាក់តងហើយកាលពីថ្ងៃទី30ខែមុននេះនៅវេលាម៉ោង7កន្លះហ្នឹងហើយម៉ោង7:30នាទីហ្នឹងហើយគាត់បានឡាយហើយនិយាយទៅខ្ញុំអត់បានចូលមើលគាត់ថាแฟนឬក៏បងប្អូនទាំងអស់គ្នាគាត់តែងតែ share ឲ្យខ្ញុំមើលអញ្ចឹងណាហើយក៏គាត់បាននិយាយថាហេតុអីក៏ខ្ញុំមិនទៅសុំការអនុញ្ញាតពីគាត់ចាថងចំណុចហ្នឹងខ្ញុំក៏ឆ្ងល់ដែរប៉ុន្តែរហូតមកដល់ឥឡូវហ្នឹងមិនមែនពួកខ្ញុំអត់ដែរនិយាយគ្នាទេពួកខ្ញុំនិយាយគ្នាពីមុនដែលគាត់ចាប់ផ្ដើមបង្ហោះជាវីដេអូ
ចេះប្រមាថខ្ញុំហ្នឹងមិនមែនទៅតែថ្មីថ្មីនេះទេគឺតាំងពី3ខែទៅ4ខែមុនហ្នឹងហើយនិយាយរួមសម្រាប់អ្នកដែលគាត់បានលេង Instagram គឺគាត់បានដឹងច្រើនហ្នឹងហើយចង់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 និយាយថាគាត់បាន share រំបាក់ចិត្តហ្នឹងជាក់ស្ដែងគឺវាអត់មានណាវាអត់មានហើយគាត់ share បើគាត់ share រំបាក់ចិត្តរបស់គាត់គាត់គ្រាន់តែនិយាយថាអូថ្ងៃនេះអានឹងខ្ញុំនិយាយភាសាពួកម៉ាក់អើថ្ងៃនេះអញរំបាក់ចិត្តអញចង់ផឹកអីអញ្ចឹងជួនកាលយកគាត់ផ្ញើរូបមកលក្ខណៈថាបាត់ពួកម៉ាក់យើងនិយាយគ្នាបាត់ពួកម៉ាក់អញ្ចឹងគាត់ផ្ញើរូបមកគាត់អត់សប្បាយចិត្តគាត់អីប៉ុន្តែខ្ញុំអត់ដាច់នឹងសាច់រឿងគាត់ថាគាត់មានបញ្ហាជាមួយបុរសមួយណាឬក៏មានតំណែងតំណងមួយណាពាក្យថាពួកម៉ាក់មែនប៉ុន្តែខ្ញុំអាចនិយាយឲ្យចំហ្មងគឺខ្ញុំអត់ដែរជួបសង្សារគាត់និយាយទៅគឺសង្សារគាត់ទាំងអស់គឺខ្ញុំអត់ដែរជួបនៅខាងក្រៅឯងអញ្ចឹងណាចឹងហើយអញ្ចឹងខ្ញុំចង់បកស្រាយត្រង់ចំណុចហ្នឹងកុំឲ្យអ្នកទាំងអស់គ្នាយកច្រឡំថាធម្មតាពួកម៉ាក់ហ្នឹងហើយធម្មតាពួកម៉ាក់អញ្ចឹងដល់ពេលពួកម៉ាក់ចិត្តស្និទ្ធរហូតគាត់និយាយថារហូតដល់ទៅ13ឆ្នាំអញ្ចឹងធម្មតាដល់ទៅណាមកណាវាតែងតែជួបឯងសង្សារគាត់ប៉ុន្តែជាក់ស្ដែងគឺខ្ញុំអត់ដែរទេបុគ្គលដែលបានតាក់ទងជាមួយគាត់គឺខ្ញុំមិនដែរជួបអត់ដែរជួបទាំងអស់មិនថាគាត់ទៅដឹងខ្ញុំបច្ចុប្បន្នមិនថាអត់ដឹកសងសាគាត់មុនទៀតគឺខ្ញុំអត់ដែរបានជួបអត់ដែរបានជួបហ្មងនិយាយទៅហ្នឹងហើយគាត់ព្យាយាមមិនបង្ហាញមុខគូស្នេហ៍របស់គាត់ឲ្យបងអូនស្គាល់ឬក៏យ៉ាងម៉េចនិយាយរួមទៅរឿងហ្នឹងខ្ញុំអត់ដែរបានសួរដេញដាគាត់គឺខ្ញុំអត់ទៅចង់ដឹងចង់លឺដែរពីព្រោះអីវាជារឿងបុគ្គលរបស់គាត់ចាវាជារឿងបុគ្គលរបស់គាត់អញ្ចឹងហើយខ្ញុំចង់បកស្រាយថងហ្នឹងថាគាត់និយាយថាគាត់បានស្ទះរឿងពិបាកចិត្តខ្លាំងមែនតើរហូតដល់ខ្ញុំដឹងរឿងគាត់អស់ហើយស្រាប់តែខ្ញុំមកលុកថ្លើមគាត់របៀបអញ្ចឹងហ្នឹងហើយអញ្ចឹងចង់ឲ្យមហាជនទាំងអស់គ្នាបានដឹងផងចំណុចហ្នឹងអូខេហើយមានអីទៀតបងអូនសិនមានច្រើនអញ្ចឹងខ្ញុំសង្ឃឹមថាអ្វីដែលខ្ញុំនិយាយមិញបងប្អូនទាំងអស់គ្នាបានទទួលបានច្បាស់ហើយហ្នឹងហើយអញ្ចឹងមានន័យថាបរោះដែរជាគូទៅដឹងបងអូនរាល់ថ្ងៃហ្នឹងគាត់មានតំណែងតំណងជាមួយនឹងហ្វីយ៉ាតាកន្លងមកមែនតែបងអូនអត់ដែរដឹងទេចាអត់និយាយទៅនិយាយបាននិយាយចំទៅគឺខ្ញុំអត់ដែរស្គាល់គាត់បាទអត់ដែរស្គាល់គាត់នៅក្រៅហ្មងហើយថ្ងៃទី1ដែលពួកខ្ញុំបានជួបគ្នានឹងគឺខ្ញុំមិនណាត់ជួបគ្នាដោយផ្ទាល់ទេណាគឺរៀបថាបងស្រីនឹងខ្ញុំស្គាល់នឹងចាណាណាណាត់គ្នាញ៉ាំអីអញ្ចឹងប៉ុន្តែជាក់ស្ដែងដែលណាត់គ្នាញ៉ាំអីថ្ងៃទី1នឹងគឺខ្ញុំទៅខកគឺខ្ញុំអត់បានទៅចូលរួមញ៉ាំអាហារពេលល្ងាចជាមួយពួកគាត់ទេខ្ញុំណាត់ម៉ោង6ល្ងាចខ្ញុំទៅដល់ម៉ោង9យប់ហ្នឹងនិយាយទៅគឺពួកខ្ញុំអត់ដែរស្គាល់គ្នាតែម្ដងហ្នឹងហើយហ្នឹងហើយនៅពេលដែលពួកគាត់តាក់ទងគ្នាក៏ខ្ញុំអត់ដែរបានទៅក្រៅជាមួយគ្នាឬក៏និយាយទៅគឺមិនដែរស្គាល់គ្នានៅពេលដែលគាត់តាក់ទងពីអ្នកគាត់ហ្នឹងតាក់ទងគ្នាក៏ខ្ញុំអត់ដែរបានជួបគាត់នៅខាងក្រៅដែរនិយាយទៅគឺខ្ញុំអត់ដែរបានជួបទាំងអស់ហ្មងលក្ខណៈថាថ្មីទាំងសងខាងបើជួបគ្នាក្នុងនាមលក្ខណៈមិត្តភក្តិមានន័យថាក្នុងនាមហ្វីយ៉ាតាក្នុងនាមបេនីយ៉ាងឬក៏ពេសូលីកាចឹងតែស្រីៗគ្នាចាចារវាងស្រីៗគឺខ្ញុំអត់ដែរបានជួបបុគ្គលដែលគាត់ជាគូតំណាងរបស់ខ្ញុំបច្ចុប្បន្នហ្នឹងណាគឺខ្ញុំអត់ដែរបានជួបគាត់ទេចាអញ្ចឹងខ្ញុំចង់និយាយបច្ចៈត្រង់ហ្នឹងថាកុំឲ្យអ្នកទាំងអស់គ្នាយកច្រឡំថាដូចរបៀបធ្លាប់ជួបគ្នានៅក្រៅហើយស្រាប់តែចុងក្រោយខណៈគេបែកគ្នាពឹបមកលុកថ្លើមពួកម៉ាក់អាហ្នឹងមែនទេគឺខ្ញុំអត់ដែរបានជួបសោះតែម្ដងណាចាហ្នឹងខ្ញុំគ្រាន់តែចង់បញ្ជាក់ត្រង់ហ្នឹងហ
ហើយបកស្រាយរឿងទី3ដែលគាត់បាននិយាយថាខ្ញុំឆាតទៅឌឺគាត់ថ្ងៃហ្នឹងថ្ងៃឆាតហ្នឹងគឺថ្ងៃទី1ថ្ងៃទី1បងអស់ដែលគាត់ដឹងថាខ្ញុំជាមួយគូតំណងរបស់ខ្ញុំបានតាក់តងគ្នាអញ្ចឹងណាហ្នឹងហើយខ្ញុំមួយគូតំណងខ្ញុំបានតាក់តងគ្នាប៉ុន្តែដោយសារតែខ្ញុំបានប្រាប់ពាក្យថាអូក៏សួរថានៅណានិយាយទៅអ្នកទាំងអស់គ្នាដែលបានតាមដានដែលអ្វីដែលគាត់បានឡាយហ្នឹងគឺអ្នកទាំងអស់គ្នាបានដឹងហើយគាត់បានបើកឆាតរបស់ខ្ញុំបើកអីគាត់ screenshot នៅលើហ្នឹងទាំងអស់អញ្ចឹងណាអញ្ចឹងក្នុងហ្នឹងប្លែកមែនតើថ្ងៃក្នុងថ្ងៃហ្នឹងគឺខ្ញុំប្លែកអារម្មណ៍ពុតអីសោះតាពីរនាក់ខ្ញុំខាន់និយាយគ្នាយូរហើយនិយាយរួមទៅបើនិយាយចំទៅខ្ញុំរៀងលកម្មលកុសពីរនាក់គ្នាខ្ញុំហ្នឹងណាមានមុនតាំងពីមុនខ្ញុំស្គាល់គូតម្រងខ្ញុំទៀតអឺហើយពេលដែលខ្ញុំនិយាយទៅគឺគាត់ដឹងហើយគាត់សម័យខ្លួនគាត់ដឹងខ្លួនគាត់ហើយថាតើរឿងដែលលកម្មលកុសហ្នឹងរឿងអីតែយើងបាត់យើងមកនិយាយរឹកខ្ញុំខ្ញុំអត់និយាយទេនិយាយទៅខ្ញុំគោរពសិទ្ធចាខ្ញុំគោរពសិទ្ធរបស់គាត់បើគាត់មិនគោរពខ្ញុំក៏អត់ទៅតែខ្ញុំនៅតែរក្សាកិត្តិយសរបស់ខ្ញុំអញ្ចឹងហ្នឹងហើយអញ្ចឹងហើយនិយាយទៅយើងរកម្មកោសគ្នាតាំងពីមុនដែលយើងមុនពីអ្នកខ្ញុំបានមុនណៃគុំទៅហ្នឹងហើយមើលចិត្តគ្នាហ្នឹងណាខ្ញុំរកម្មកោសតាំងពេលហ្នឹងគឺខ្ញុំអត់ដែរបានជួបគ្នាទេគាត់ណនិយាយឆាតនិយាយអីយូរយូរម្ដងតែប៉ុណ្ណឹងរហូតដល់ថ្ងៃមួយគាត់បានឆាតមកខ្ញុំដែលគាត់បានលើក screenshot ថាខ្ញុំនឹងឌឺគាត់ហ្នឹងណាហ្នឹងហើយគាត់បានឆាតមកខ្ញុំនៅណាខ្ញុំដឹងហើយពីព្រោះខ្ញុំបានតម្រុយពីប្អូនដែលគាត់បានណែនាំឲ្យខ្ញុំស្គាល់ជាមួយគូតម្ដងខ្ញុំហ្នឹងណាហ្នឹងហើយដែលគាត់បានប្រាប់ថាគាត់នោះកំពុងតាមដានខ្ញុំអញ្ចឹងខ្ញុំអត់អស់កលាច្រើនទេព្រោះខ្ញុំអត់ចូលចិត្តនិយាយច្រើនវែងឆ្ងាយមកទេខ្ញុំដឹងថាគាត់ឆាតមកដឹងថាគាត់ដឹងរឿងញ៉ាពីរញ៉ាពីរអ្នកខ្ញុំហើយអញ្ចឹងបើខ្ញុំថានៅក្រៅពងផឹកខ្ញុំនិយាយតាមហ្នឹងណាតាមរបៀបភាសាពួកម៉ាក់ហ្នឹងហើយផឹកណាស់ណាគាត់សួរដេញដោខ្ញុំនិយាយទៅគឺខ្ញុំដឹងថាគាត់ដឹងហ្មងប៉ុន្តែគាត់អត់និយាយចំឯគាត់នៅអូកាឡាអូចោអូឡាងអូចោអូឡាងរហូតបាទខ្ញុំថាបាទគាត់ផ្ញើរូបគូតដងរបស់ខ្ញុំហ្នឹងជាមួយគាត់ថតជាមួយគ្នាហ្នឹងផ្ញើមកគាត់ថាគាត់សួរខ្ញុំថាហែងដែលមួយគ្នាមែនហើយមិនមិនចង់ខ្ញុំគាត់នៅឃើញអញ្ចឹងខ្ញុំអត់ចង់និយាយឆាតអីច្រើនទេពីខ្ញុំថានិយាយគ្នាបានអត់និយាយទូរស័ព្ទមួយគ្នាណាហ្នឹងហើយពេលហ្នឹងនៅពេលហ្នឹងគឺមានពួកម៉ាក់ខ្ញុំនៅក្បែរខ្ញុំហ្នឹងហើយមានគាត់ហើយនឹងអនាគតបងថ្លៃខ្ញុំហ្នឹងហើយនិយាយទៅពួកគាត់នៅជុំគ្នាទាំងអស់ក៏ពួកគាត់ហាមខ្ញុំដែរថាមិនអាចអីច្រើនទេចាំមើលចង់ដឹងថាគាត់សួរអីទៀតចឹងណាខ្ញុំអត់ចង់ខ្ញុំអត់ចូលចិត្តអស់កលាច្រើនទេខ្ញុំក៏ខលទៅគាត់ក្នុងរយៈពេលដែលខលហ្នឹងគឺនិយាយមួយគ្នាបានប្រហែលជា20នាទីជាងហើយ20នាទីជាងចាខ្ញុំព្យាយាមបញ្យល់ប្រាប់គាត់ខ្ញុំថាខ្ញុំមិនមែនចង់អញ្ចឹងទេគឺខ្ញុំពិតជាមិនដឹងថាបុគ្គលហ្នឹងសង្សារគាត់មែនហើយនៅពេលដែលគាត់និយាយថាចេះគាត់แชร์រឿងពិបាកចិត្តហ្នឹងតិចជាងដែលគាត់
ខលមកសួរពូម៉ាក់ថ្ងៃហ្នឹងអញចង់ធ្វើម្ហូបនេះចាឲ្យជួយហើយជួយប្រាប់អញបានអត់ថាឥឡូវអានេះវាធ្វើមិនអីមិននិយាយរួមនៅក្នុងកំឡុងពេលដែលពីរអ្នកគាត់បានតាក់ទងគ្នាគឺមានតែពាក្យនិយាយសួរគ្នាថាអឺថ្ងៃនេះធ្វើម្ហូបអីព្រោះគាត់អឺចាខ្ញុំជឿតែរបៀបថាការតាំងចិត្តរបស់គាត់ដែលចង់គាត់ចង់ធ្វើជាមនុស្សស្រីមួយដែលរបៀបថាជាស្ត្រីមេផ្ទះណាខ្ញុំក៏សប្បាយចិត្តនៅពេលដែលឃើញគាត់ព្យាយាមធ្វើអ្វីមួយដើម្បីមនុស្សដែលខ្លួនឯងស្រឡាញ់ណាហើយកែប្រែនៅអ្វីដែលនេះខ្ញុំក៏តែងទៅប្រាប់គាត់ថាអឺឥឡូវធ្វើអញ្ចឹងអញ្ចឹងណាហើយប្រាប់និយាយទៅគឺអ្វីដែលនិយាយច្រើនជាងគេគឺសួរតាមម្ហូបហ្នឹងទៅវិញទៅមកព្រោះខ្ញុំចូលចិត្តធ្វើម្ហូបហ្នឹងហើយអឺរហូតដល់និយាយគ្នាហ្នឹងណានិយាយទូរស័ព្ទមួយគ្នាហ្នឹងគឺខ្ញុំនិយាយថាអឺសួរគាត់ថាឡើងម៉េចគាត់ថាគាត់និយាយទៅគឺគាត់អត់ស្ងប់អារម្មណ៍ទេគាត់លក្ខណៈថាបងបានឃើញហើយដូចអ្នកទាំងអស់បានអ្នកទាំងអស់គ្នាបានឃើញហើយនៅក្នុងការ live របស់គាត់មិនគាត់និយាយដោយសន្តិវិធីទេចាគាត់ហើយដឹងហើយឮហើយអីអញ្ចឹងណាមិនក៏នៅតែនេះអញ្ចឹងដឹងហើយថាមិនតាក់តងនិយាយទៅគឺខ្ញុំអត់អាចនិយាយចំចំណុចនឹងបានទេពីព្រោះខ្ញុំនៅមានកិត្តិយសរបស់ខ្ញុំនៅការប្រើពាក្យសម្ដីនិយាយអញ្ចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំក៏ព្យាយាមដែរព្យាយាមនិយាយជាមួយគាត់បកស្រាយមួយគាត់ច្រើនមែនតើខ្ញុំថាហ្វីអញអត់ចង់អញ្ចឹងទេខ្ញុំនិយាយភាសាបាត់ពួកម៉ាក់អញអត់ចង់អញ្ចឹងទេអឺគាត់ក៏លើកភាសាមកថាហែងធ្វើអញ្ចឹងវាស្មើនឹងខ្ញុំទៅដើមសង្សារគាត់គាត់ប្រើភាសាមួយគឺខ្ញុំទៅដើមសង្សារគាត់ខ្ញុំក៏ពេលហ្នឹងខ្ញុំក៏រៀងទប់អារម្មណ៍អត់សូវបានដែរខ្ញុំថាហ្វីហែងនិយាយអីហើយនិយាយភាសាហ្នឹងគឺវាអត់ត្រូវបើខ្ញុំទៅដើមសង្សារហែងលុះត្រាតែពីរនាក់ហែងនៅតាក់តងគ្នាហើយខ្ញុំដឹងហើយលឺហើយខ្ញុំទៅដើមសង្សារបងហែងអញ្ចឹងណាអញ្ចឹងពាក្យហ្នឹងមួយគឺធ្វើឲ្យខ្ញុំទប់អារម្មណ៍របស់ខ្ញុំអត់បានទេហើយខ្ញុំព្យាយាមនិយាយហើយគាត់ព្យាយាមនិយាយពីអឺអតីតសង្សារគាត់ហ្នឹងដែលត្រូវជាគូទៅដើមរបស់ខ្ញុំហ្នឹងណាព្យាយាមនិយាយពីចំណុចអាក្រក់របស់គាត់ថាមិនអញ្ចឹងតែនៅមួយគ្នាមិនបានអីមិនបានខ្ញុំក៏ថាធ្វើមិនទេព្រោះពីរអ្នកខ្ញុំបានស្វែងយល់ចិត្តគ្នាញ៉ៃមួយគ្នាក៏ត្រូវគ្នាច្រើនហើយដូចថាអាការចំណងចំណូលចិត្តគិតអីហ្នឹងក៏វាដូចគ្នាច្រើនដូចគាត់ចូលចិត្តធ្វើម្ហូបខ្ញុំក៏ចូលចិត្តធ្វើម្ហូបដូចអឺវាថាអារម្មណ៍ល្អនឹងគ្នាទៅវិញទៅមកអញ្ចឹងណាអញ្ចឹងហើយទៅក៏របៀបថាគាត់ព្យាយាមនិយាយអាក្រក់ពីអត់សងសាគាត់ហ្នឹងហើយមូលហេតុអីអូនបានគាត់ព្យាយាមនិយាយអាក្រក់ពីមនុស្សដែលជាអតីតសង្សាររបស់ខ្លួនឯងមកប្រាប់ពួកនែអាហ្នឹងខ្ញុំអត់ដឹងថាយ៉ាងម៉េចដែរគាត់ថាអ្វីដែលគាត់និយាយជាមួយខ្ញុំគឺគាត់ព្យាយាមនិយាយពេលខ្លះប្រហែលជាគាត់អត់ចង់ឲ្យយើងតាក់តងជាមួយនឹងបុគ្គលហ្នឹងថាបុគ្គលហ្នឹងធ្លាប់ធ្វើបាបគាត់មិនអីមិនចឹងប៉ុន្តែខ្ញុំក៏ព្យាយាមបកស្រាយទៅគាត់វិញថាឥឡូវអញសុំហ្មងអញ្ចឹងណាអឺមិនសុំអីទេណាសុំតែអញ្ចឹងចង់ឲ្យគាត់នឹងយល់ត្រង់ចំណុចមួយរបៀបថានិយាយអីដល់សន្តិវិធីហើយអឺគ្រប់ការសម្រេចចិត្តរបស់ខ្លួនឯងចាហើយខ្ញុំក៏បាននិយាយជាមួយគាត់ថាអញ្ចឹងឥឡូវពីរនាក់អញបានមើលចិត្តគ្នាហើយអញ្ចឹងហើយអឺហើយក៏មានសង្សារថ្មីដែរអញ្ចឹងណាវាដូចជាអត់ប៉ះពាល់អីទេតែអញជឿថាពួកម៉ាក់ពេលដែរ
និយាយចឹងមកចង់ឲ្យខ្ញុំល្អគាត់ចង់ឲ្យខ្ញុំល្អអត់ចង់ឲ្យខ្ញុំជួបរឿងដូចគាត់ទេតែខ្ញុំក៏បាននិយាយថាឥឡូវខ្ញុំអត់ចង់ឲ្យមិត្តភាពរបស់ខ្ញុំមួយគាត់នឹងវាបែកបាក់គ្នាទេអឺកុំឲ្យវាមានពាក្យសម្ដីនិយាយដូចរងថ្ងៃហ្នឹងឈ្លោះគ្នាដោយសារផោះអញ្ចឹងណាអញ្ចឹងហើយខ្ញុំក៏ព្យាយាមនិយាយជាមួយគាត់ច្រើនមែនតើហើយអឺគាត់ក៏និយាយដដែលថាមនុស្សហ្នឹងអត់ល្អមនុស្សហ្នឹងអាក្រក់ខ្ញុំក៏ថាអូខេឥឡូវអញព្រមទទួលទាំងកែវភ្នែកអូនឯងកំពុងតែមើលគាត់ក្នុងផ្លូវល្អគាត់ចាបើតាមរួមទៅបើនិយាយចំទៅយើងស្ដាប់គាត់ណាស្ដាប់គេនិយាយថាអឺមនុស្សហ្នឹងអាក្រក់យើងតែម៉ៃថាមនុស្សនឹងអាក្រក់ក៏វាមិនកើតទាំងភ្នែកយើងមើលឃើញថាគាត់ធ្វើល្អដល់យើងចាំព្រោះទង្វើល្អរបស់គាត់វាចូលចង់និយាយថាឲ្យខ្ញុំឃើញហ្មងឲ្យខ្ញុំឃើញទៅពេលទៅវាខុសតែគាត់ថាខ្ញុំក៏មិនជឿខាងនេះទាំងស្រុងដែរយើងពួកម៉ាក់យើងជឿដែរតែគាត់ថាខ្ញុំព្យាយាមនិយាយមកគាត់ថាអូខេឥឡូវខ្ញុំទទួលថាបើសិនជាគាត់ព្យាយាមនិយាយហើយតែបើថ្ងៃមុខទៅពីអ្នកខ្ញុំនៅមួយគ្នាដោយមិនចោះសំរងអីអឺគឺអាហ្នឹងខ្ញុំសាងអីខ្ញុំទទួលហ្នឹងទៅចាំនិយាយចឹងណាអញ្ចឹងបើខ្ញុំដឹងហើយឮហើយថាបុគ្គលម្នាក់ហ្នឹងគាត់អាក្រក់ហើយខ្ញុំមិនជឿពាក្យពួកម៉ាក់ញ៉ៃពាក្យពួកម៉ាក់ណែនាំចឹងថ្ងៃក្រោយអាចសុខចិត្តទទួលពីព្រួយបើឥឡូវបើឲ្យស្ដាប់តែមួយខាងហើយទៅចោតប្រកាន់គេថាអាក្រក់គឺយើងវាពិបាកដែរអញ្ចឹងមានតែពេលវេលាដែលធ្វើឲ្យយើងដឹងថាបុគ្គលម្នាក់ហ្នឹងមិនហ្នឹងហើយបន្ទាប់មកអឺហ្នឹងហើយថ្ងៃដែលគាត់បានឆាត់មកខ្ញុំដបងហ្នឹងថ្ងៃដែលខ្ញុំនិយាយគ្នាដបងហ្នឹងគឺពេលហ្នឹងគឺពួកខ្ញុំចាប់ហើយគឺខ្ញុំនិយាយមួយគ្នាគឺអស់ហ្មងអត់មានអីទៀតទេអត់មានអីនិយាយទៀតទេរហូតដល់ថ្ងៃទី27អឺថ្ងៃ7ខែសីហាចាបន្ទាប់ពីខ្ញុំបាននិយាយទូរស័ព្ទមួយគ្នាហ្នឹងខ្ញុំនិយាយហើយអីហើយអស់ហើយថ្ងៃ7ខែសីហាដែលគាត់បាននិយាយថាអឺពួកខ្ញុំជួបគ្នានៅផាប់មួយហើយទាំងដឹងហើយឮហើយថាគាត់នៅក្នុងផាប់ហ្នឹងតែខ្ញុំអត់ព្រមចាញ់ទេខ្ញុំនៅតែដើរចូលអាហ្នឹងខ្ញុំសុំបកស្រាយត្រង់ចំណុចហ្នឹងអឺថ្ងៃដែលខ្ញុំត្រូវទៅផាប់ហ្នឹងគឺខ្ញុំពិតជាអត់ដឹងថាគាត់នៅហ្នឹងមែនអត់ដឹងទេព្រោះខ្ញុំចូលចិត្តញ៉ាំ sushi ហើយកន្លែងហាង sushi ហ្នឹងដើរចេញពី sushi ហ្នឹងមកគឺចូលហាងហ្នឹងហ្មងអញ្ចឹងខ្ញុំអត់ចាំបាច់ត្រូវជិះឡានវិញឆ្ងាយចេញពីហាងមួយចូលហាងមួយខ្ញុំក៏លឿនថាមួយមិត្តភ័ក្តិបងប្អូនអីចឹងក៏ចង់គុយលេងស្ដាប់ភ្លេងអីតិចតួចហ្នឹងហើយដើរចូលទៅក៏អត់ដឹងថាគាត់នៅហ្នឹងដែរប៉ុន្តែពេលហ្នឹងគឺតក់ពេញគាត់ក៏អង្គុយនៅខ្ញុំដើរចូលគឺងាកទៅឃើញហើយឃើញគាត់ហ្នឹងហើយគាត់ក៏អង្គុយនៅអាគៀនទ្វារហ្នឹងដែរអញ្ចឹងណាតែនៅក្នុងពេលហ្នឹងគឺអឺហាងហ្នឹងគឺពេញតែពេញហ្នឹងគឺស្របពេលតុកមួយដែលគាត់គិតលុយណាប៉ុន្តែគាត់គិតលុយគាត់គិតលុយហើយតែតុកហ្នឹងក៏អត់ទាន់ចាញ់ទេអញ្ចឹងអឺក៏បុគ្គលិកនៅក្នុងហ្នឹងគាត់ថាបងមិនចាំផ្លែទៅខ្ញុំគិតថាបើខ្ញុំឈរចាំនៅហ្នឹងវាពិបាកនឹងតតល់មុខគ្នាខ្ញុំសុកចិត្តចេញមកសិនខ្ញុំទុកលេខទូរស័ព្ទរបស់ពួកខ្ញុំទៅឲ្យបុគ្គលិកនៅក្នុងហ្នឹងពេលដែលគេរៀបចំហើយអឺខលមកប្រាប់ពួកខ្ញុំទៅវិញជាក់ស្ដែងគឺខ្ញុំអត់មានត្រូវចង់និយាយថាយើងអត់មានត្រូវ
កិច្ចវេះអីព្រោះយើងអត់មានត្រូវធ្វើអីខុសព្រោះយើងបានប្រាប់ហេតុផលគាត់អស់ហើយអញ្ចឹងជាក់ស្ដែងគឺខ្ញុំអត់មានបានធ្វើអីខុសខ្ញុំមានរឿងអីត្រូវខ្ញុំអត់ចូលឡើងនឹងខ្ញុំអត់មានបានឌឺគាត់ទេតែគឺគាត់ក៏បានឃើញដែរខ្ញុំតម្លាក់លេខទូរស័ព្ទតម្លាក់អីខាងបុគ្គលិកគេគេរៀបចំឲ្យខ្ញុំហ្មងអញ្ចឹងពួកខ្ញុំក៏ទៅចូលម្ដងទៀតចូលម្ដងទៀតហ្នឹងគឺមិនបានអង្គុយក្បែរគ្នាទៀតពួកខ្ញុំអង្គុយបាំង counter អស់ហើយអង្គុយបាំង counter អស់ហើយពួកគាត់នៅនេះហើយនៅក្នុង story ទី1ដែលគាត់បានបង្ហោះចេញខ្ញុំនៅលើ Instagram គាត់និយាយរៀបរាប់ទាំងអស់ថ្ងៃដែលកើតហេតុហ្នឹងណាថ្ងៃដែលកើតហេតុនៅក្នុងផាប់ហ្នឹងគាត់ថាខ្ញុំទៅឌឺដងគាត់ស្រឡាញ់គ្នាស្រឡាញ់ទៅយកគ្នាយកទៅចាំបាច់មកឌឺគាត់ចិត្តស្ដាយគឺខ្ញុំអត់ទៅខ្វល់ទេខ្ញុំអត់ខ្វល់ហ្មងព្រោះខ្ញុំអត់ចង់មានរឿងហើយនិយាយទៅខ្ញុំអត់ចង់មានរឿងរបៀបថាទី1យើងមានកិត្តិយសរបស់យើងយើងមានកេរ្តិ៍ឈ្មោះរបស់យើងយើងអត់ត្រូវចាំបាច់មកត្រូវស្រេចអលេអលោតាមហាប់ឆ្លូគ្នាទេអញ្ចឹងពួកខ្ញុំអង្គុយបាំងខំធ្វើអស់ហើយតែជាក់ស្ដែងគាត់ចោទប្រកាន់ខ្ញុំថាខ្ញុំឌឺដងគាត់បើកលោះសក់កលោះអីអញ្ចឹងណាហើយកន្លែងដែលខ្ញុំអង្គុយហ្នឹងបាំង counter ហ្នឹងខ្ញុំត្រូវទៅបន្ទប់ទឹកដើរទៅបន្ទប់ទឹកហ្នឹងគឺដើរកាត់តបពួកគាត់ហ្នឹងហ្នឹងហើយអញ្ចឹងពេលដែលខ្ញុំដើរគឺខ្ញុំអត់មើលនិយាយទៅគឺអត់មើលហ្មងព្រោះថ្ងៃដែលខ្ញុំបាននិយាយគ្នាតាមទូរស័ព្ទគឺខ្ញុំបាននិយាយគ្នាថាអើឥឡូវបើគាត់អត់ព្រមស្ដាប់នៅអ្វីដែលយើងនិយាយផងគាត់សុខចិត្តថាអើឥឡូវធ្វើអីទៅហើយបាននិយាយគ្នាទៀតទេអញ្ចឹងលក្ខណៈថាគាត់ដាច់ចំណងហ្នឹងហើយបដាច់តំណែងហ្នឹងហើយអញ្ចឹងខ្ញុំបើសិនជាខ្ញុំមើលមកគាត់ថាយើងឌឺហើយយើងមិនមើលមកគាត់ថាយើងចេះអញ្ចោះយកអីយកទៅមិនក៏ធ្វើមើលមិនឃើញមើលអីវាទៅជាខ្ញុំធ្វើអីក៏ខុសហ្នឹងហើយអញ្ចឹងនៅពេលដែលខ្ញុំដើរទៅបន្ទប់ទឹកហ្នឹងវាច្រើនវាដើរទៅច្រើនគាត់តែងទៅគាត់យករឿងហ្នឹងមកថាខ្ញុំហ្នឹងឌឺដងគាត់កលោះសក់កលោះអីគាត់ដាក់គាត់អីអញ្ចឹងណាតែខ្ញុំសុំលើកខងចំណុចនឹងមួយដែលគាត់ថាពួកខ្ញុំមួយគូទៅដឹងរបស់ខ្ញុំហ្នឹងណាហោះរឿងគាត់នៅក្នុងថ្ងៃហ្នឹងជាក់ស្ដែងប៉ុន្តែវាថាមនុស្សអត់អាចនិយាយពីខ្លួនឯងបានទេអញ្ចឹងអត់អាចនិយាយពីចំណុចខ្លួនឯងទេនិយាយតែចំណុចអ្នកដតីដើម្បីឲ្យអត់ហ្នឹងឯងដើម្បីយកត្រូវខ្លួនឯងចាអញ្ចឹងហើយខ្ញុំមួយគូទៅដឹងខ្ញុំមួយបងប្អូនមិត្តភក្តិអីហ្នឹងអង្គុយលេងអញ្ចឹងតែរបៀបគាត់ផឹករៀងស្វឹងដែរគាត់ក៏ឡើងរំឡើងអីគាត់ខ្ញុំពេលហ្នឹងខ្ញុំក្លែកទៅចំគាត់រំគាត់អីហើយគាត់លើកដៃច្អល់ហៅគូទៅដឹងរបស់ខ្ញុំហ្នឹងហើយគូទៅដឹងរបស់ខ្ញុំហ្នឹងហើយគាត់របៀបដឹងស្រាប់ហើយ fan របស់គាត់ហ្នឹងគាត់ដឹងហើយរបៀបថារំបែប sexy បែប style របស់គាត់ចឹងណាហ្នឹងហើយលហូតរបៀបថាគាត់ឌឺដងតែគាត់អ្នកធ្វើរឿងហ្នឹងគាត់អ្នកធ្វើតែគាត់បានចោតប្រកាន់មកខាងពួកខ្ញុំទាំងអស់ថាពួកខ្ញុំទៅឌឺដងគាត់ហើយអ្វីដែលដែងខាងខ្ញុំស្ងប់ស្ងាត់មិនសងំយកពឹសដោយតែអ្នកទាំងអស់គ្នាបានចោតប្រកាន់ខ្ញុំទេពីព្រោះអ្នកទាំងអស់គ្នាបានឃើញពណ៌មានម្សិលមិញហើយពីដែលការកោះហៅហ្នឹងហ្នឹងហើយគឺខ្ញុំយកពេលវេលារបស់ខ្ញុំទៅពិភាក្សាជាមួយមេធាវីរបស់ខ្ញុំដែលខ្ញុំត្រូវធ្វើបែបម៉េចខ្ញុំអត់ត្រូវមកជេរឡាយ
បន្តិចគ្នាតាមសង្គមបណ្ដាញសង្គម Facebook ទេខ្ញុំយកពេលពេលហ្នឹងគឺទៅធ្វើអ្វីដែលធំទៅអញ្ចឹងបើគាត់ចេះតេះដេលខ្ញុំខ្ញុំឲ្យច្បាប់អ្នកដោះស្រាយខ្ញុំអត់ដោះស្រាយមានន័យថាពេលដែលប្អូនបានឃើញវីដេអូរបស់គាត់ហើយ Live ជេបងតាមប៉ុន Live ជេហ្នឹងគឺនឹងបរិហាគេប្អូនជាច្រើននិយាយទៅយូរហើយតាំងពី3ខែ4ខែមុនដែរប៉ុន្តែខ្ញុំគិតថាខ្ញុំអត់ខ្ញុំខ្ជិលតបតអីទាំងអស់តែស្ថាក្នុងនាមជាមិត្តភក្តិចានិយាយទៅខ្ញុំអត់តបតហ្មងខ្ញុំអត់គិតអីច្រើនទេខ្ញុំអត់តបទេប៉ុន្តែគាត់ថាប្អូនហ្នឹងគឺជាអ្នកផ្ដើមភ្លើងមុនដែលបានបោះចំណុច story បោះអីឌូដងគាត់អីលុបចោលវិញផោះហើយឌូដងឲ្យគាត់ឆេះលុបចោលវិញផងចំណុចហ្នឹងក៏ខ្ញុំចង់បកស្រាយដែរនេះសម្រាប់ story របស់ខ្ញុំដែលអ្នកទាំងអស់គ្នាបងប្អូនទាំងអស់គ្នាតែងតែពេលខ្លះពួកបងបងដែលគាត់ចូល comment នៅក្នុង page ខ្ញុំហ្នឹងមិនមែនខ្ញុំអត់ឃើញទេខ្ញុំឃើញទាំងអស់តាំងពីការជេរតាំងពីការចោទប្រកាន់ស្អីស្អីក៏ដោយទាំងការផ្ដល់កម្លាំងចិត្តទាំងអ្វីក៏ដោយគឺខ្ញុំមើលឃើញទាំងអស់ពីព្រោះតាំងពីមានរឿងខ្ញុំនិយាយធំខ្ញុំគេអត់លក់ទេខ្ញុំគេអត់លក់មែនគាត់បានចោទប្រកាន់ខ្ញុំថាបើគ្មានភ្លើងវាគ្មានផ្សែងទេអញ្ចឹងបើខ្ញុំមិនផុស story ឌឺដងគាត់គេក៏មិនមកអញ្ចឹងដែរបានសុកហើយបានសុកទៅមិនក៏ទៅឌឺដងគេជាក់ស្ដែងខ្ញុំចង់បកស្រាយនៅវីដេអូដែលខ្ញុំបានផុសនៅវេលាម៉ោង4ជាងភ្លឺហ្នឹងណាពេលហ្នឹងកញ្ញាហ្វីយ៉ាតាគាត់បានផុសចេខ្ញុំហីចេមីនីងចេមីសំផង់មីអីនិយាយទៅមីនិយាយទៅគឺខុសពាក្យហ្មងគឺខុសពាក្យនៅលើ story របស់គាត់គឺខ្ញុំនិយាយត្រង់តែមាន fan គេកំពុងតែតាមដានគេដឹងថារឿងនេះប្រហែលជាពាក់ព័ន្ធជាមួយវីយតាគាត់ផុសពាក់ព័ន្ធជាមួយនឹងបងណៃហ្នឹងហើយគាត់និយាយគាត់តាំងពីយកអាវជន់ជើងជន់អីនិយាយទៅគាត់ធ្វើគ្រប់សកម្មភាពទាំងអស់សកម្មភាពណាដែលគាត់អាចធ្វើជន់ឆ្លៀងខ្ញុំបានគឺគាត់ធ្វើទាំងអស់អញ្ចឹងខ្ញុំចង់បកស្រាយពីវីដេអូដែលខ្ញុំបានផុសម៉ោង4ភ្លឺហ្នឹងមិនមែនខ្ញុំផុសទៅឌឺដងគាត់មុនទេគឺវីដេអូហ្នឹងគឺខ្ញុំផុសតាមក្រោយគាត់ទេហើយវីដេអូដែលខ្ញុំផុសគឺខ្ញុំអត់បានជេរគាត់អត់បានប្រមាថគាត់អត់បានមើលងាយគាត់ថងចំណិតណាខ្ញុំគ្រាន់តែថាឥឡូវខ្ញុំសុំឥឡូវបើខ្ញុំសុំហ្មងគឺអ្នកឯងកុំប៉ះពាល់ឈ្មោះខ្ញុំទៀតនិយាយទៅគឺខ្ញុំសុំចប់ហ្មងក្នុងវីដេអូហ្នឹងតែបើនិយាយចំតែខ្ញុំផុសហើយខ្ញុំលុបចោលដោយសារអីខ្ញុំគិតថានៅលើ social media ខ្ញុំគឺជាគំរូមួយទៅដល់មហាជនខ្ញុំអត់ត្រូវមកអង្គុយ live រឿងពាក់ព័ន្ធមួយរឿងអត់ប្រចោចទេអញ្ចឹងមិន live ឲ្យខ្ញុំផុស story ហើយខ្ញុំផុសច្រើនមែនតើប៉ុន្តែស្អែកឡើងប្រហែលជាម៉ោងខ្ទង់ម៉ោង8 9ថាម៉ោង9ហ្នឹងហើយថាម៉ោង9ខ្ញុំក៏បាន delete ចោលប៉ុន្តែខ្ញុំសូមបញ្ជាក់ម្ដងទៀតវីដេអូ story ដែលខ្ញុំបានផុសហ្នឹងគឺខ្ញុំមិនមែនផុសបង្ករឿងទៅគាត់មុនទេគឺគាត់បានចេះប្រមាថខ្ញុំមុនហើយបើខ្ញុំតបទៅគាត់ហើយខ្ញុំតបទៅដោយសន្តិវិធីទៀតមិនបានទៅតបថាមិនបានថ្ងៃធ្វើអញ្ចឹងមិនបានអីដូចតែគាត់បានធ្វើដាក់ខ្ញុំហ្នឹងគឺខ្ញុំអត់ហ្មងអញ្ចឹងខ្ញុំចង់ជំរាបជូនទៅដល់អ្នកទាំងអស់គ្នាដែលគាត់មិនបានដឹងគាត់គ្រាន់តែដឹងហើយវាថាពួកគាត់ខាងនោះគាត់ live ហើយគាត់លើកវីដេអូហ្នឹងហើយគាត់កាត់មួយម៉ាត់អញ្ចឹងហ្នឹងហើយអញ្ចឹងខ្ញុំមិនជាភ្លើងទេដែលទៅដុតគេហើយខ្ញុំស្ងាត់ហើយ
ហើយចាំគេជេរហើយមិនខ្ញុំមកមកប្រើវិធីដាក់ពាក្យប្តឹងដូចតែគាត់និយាយអញ្ចឹងឯងប៉ុន្តែចង់និយាយថាទាំងគេទាំងយើងគឺធម៌បានជេរប្រមាថដល់ម៉ែឪជេរប្រមាថខ្ញុំមានកិត្តិយសរបស់ខ្ញុំខ្ញុំធ្វើការខ្ញុំប្រើកម្លាំងយកឈាមខ្ញុំពេលខ្លះអ្នកទាំងអស់គ្នាគិតថាការងារសិល្បៈវាស្រួលគ្រាន់តែឡើងឈៀងបានលុយគ្រាន់តែថតបន្តិចហ្នឹងល្បីអត់ទេការងារសិល្បៈពេលខ្លះខ្ញុំត្រូវក្រោកម៉ោង5ភ្លឺរហូតជួងកាអត់បានបាយផឹកហងហ្នឹងហើយអាហ្នឹងខ្ញុំនិយាយពីជីវិតអ្នកសិល្បៈទូទៅហ្មងមិនមែនតែខ្ញុំទេជួងការរហូតក្រោកពី5ភ្លឺឲ្យម៉ោង1យប់មិនបានថតចប់ក៏មានដែរវាមិនមែនស្រួលទេជួងការត្រូវឈរកណ្ដាលថ្ងៃ 3-4 ម៉ោងក៏មានដែរអត់អត់ស្រួលដូចអ្នកទាំងអស់គ្នាគិតទេអញ្ចឹងកិត្តិយសមួយមួយដែលបានមកគឺមិនមែនត្រូវឲ្យគាត់មកជន់ឈ្លីខ្ញុំតាមសេរីសេចក្ដីដូចរបៀបគាត់ហួសនៅក្នុងប្រទេសមួយដែលអត់ច្បាប់ហ្នឹងហើយអញ្ចឹងអ្វីដែលខ្ញុំអាចធ្វើបានគឺខ្ញុំអត់តបតទៅគាត់ដែរដែលអ្វីដែលគាត់បានធ្វើមកខ្ញុំទេគឺខ្ញុំទុកឲ្យផ្លូវច្បាប់ជំនះដោះស្រាយហើយខ្ញុំមិនមែនសង្ងំយកពឹសឲ្យទៅចាក់រោគឆ្កឹះឆ្កៀលឲ្យគេមកជេខ្ញុំហើយខ្ញុំទៅដាក់ពាក្យប្តឹងគេគឺដើមហេតុដោយសារតែកញ្ញាហ្វីយ៉ាតាគាត់បានផុសជេខ្ញុំតាម Instagram ហ្នឹងបើសិនជាមិត្តនៅក្នុងមានន័យថាមិត្តនៅក្នុង Instagram គាត់បានដឹងច្រើនតែនៅលើ Facebook មិនសូវដឹងទេបងជឿបើនៅក្នុង Instagram ច្បាស់ជាដឹងច្រើនអញ្ចឹងនៅពេលដែលប្អូនឃើញគាត់ផុសប្រមាណវីដេអូហើយផុសប្រមាណលើប្រមាណសារបានធ្វើឲ្យប្អូនធំបានក៏ឆ្លើយតបជាមួយនឹងគាត់និយាយទៅគាត់ផុសក្នុងក្នុងពេលដែលគាត់ផុសហ្នឹងគឺគាត់មិនមែនផុសតែមួយថ្ងៃទេគឺគាត់ផុសជាប់គ្នាហ្មងប្រហែលជា2ទៅ3ថ្ងៃបានគាត់ឈប់ផុសតែគាត់ថាគាត់ផុសម្ដងគាត់នៅមានឌឺដងយើងអញ្ចឹងតែយើងក៏មិនចង់ប្រើវិធានការតាមផ្លូវច្បាប់ដែរព្រោះយើងគិតថាអឺឥឡូវខ្ជិលហ่ะឆិនឆៃទៅគាត់ធ្វើអីធ្វើទៅរបស់គាត់គ្រាន់តែយើងតបនៅអ្វីដែរតែយើងនិយាយទៅគាត់ហ្នឹងខ្ញុំសង្ឃឹមថាអ្វីដែលខ្ញុំនិយាយហ្នឹងគាត់បានស្ដាប់គាត់បានលឺហើយតែខ្ញុំជឿជាក់ថាគាត់ប្រហែលជាស្ដាប់អត់ចូលទេពីព្រោះនិយាយដោយសន្តិវិធីគឺរឿងពិបាកស្ដាប់ហើយមើលទៅតែខ្ញុំក៏មិនទៅនិយាយតបតដូចដែលគាត់បានធ្វើមកដែរអញ្ចឹងសូមបញ្ជាក់ម្ដងទៀតនៅវីដេអូដែលអ្នកទាំងអស់គ្នាបានចាប់ប្រកាន់ខ្ញុំថាខ្ញុំផុសវីដេអូហ្នឹងដើម្បីដុតគេមុនឌឺដងគេមុនបានគេមកលេងតាមក្រោយអត់ទេអត់និយាយទៅគឺអត់មានអញ្ចឹងទេគឺខ្ញុំធ្វើតាមក្រោយគាត់ទេក៏ប៉ុន្តែប្អូនស្រីពេជ្រសូលីកាគាត់និយាយគាត់មានហេតុផលរបស់គាត់ប្រិមិត្តបាទក៏ប៉ុន្តែខ្ញុំមិនមែនកាន់ខាងគាត់ឬក៏កាន់ខាងហ្វីយ៉ាតាឬក៏បេនយ៉ាងអីទេអ្វីដែលខ្ញុំធ្វើការផ្សាយថ្ងៃនេះគឺយើងគ្រាន់តែចង់កែតម្រូវសង្គមយើងទាំងអស់គ្នាប្រព័ន្ធ social media នេះគឺទលំទលាយណាស់ប្រព័ន្ធបណ្ដាញសង្គម Facebook នេះគឺទលំទលាយណាស់ដោយអាយដាមរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកបានមានប្រសាសន៍រួចហើយថា Facebook យើងអាចបង្ហោះអ្វីអាចនិយាយអ្វីតាមសិទ្ធិសេរីភាពរបស់យើងប៉ុន្តែបើប៉ះពាល់ដល់កិត្តិយសឬក៏ជេរប្រមាថអ្នកណាគេជាសាធារណៈអានឹងយើងប្រឈមមុខជាមួយនឹងផ្លូវច្បាប់អញ្ចឹងយើងសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋដែលកំពុងទស្សនាយើងគួរតែចូលរួមកែតម្រូវទាំងអស់គ្នានៅចំណុចខ្វះខាតដែលយើងមើលទៅឃើញថាឥឡូវនេះអ្នកសិល្បៈយើងខ្ញុំនិយាយតាមត្រង់ខ្ញុំក៏ជាអតីតអ្នកសរសេរទស្សនាវដ្តី13ម្នាក់នៅក្នុងប្រទេសកម្ពុជារបស់យើងដែរកាលពី10ឆ្នាំជាងមុនអញ្ចឹងខ្ញុំដឹងថាព័ត៌មានតារាគឺម្បាក់អ្នកទាំងអស់គ្នា
មែនដូចឥឡូវនេះគឺសម័យនៅពេលដែលបច្ចេកវិទ្យាវាកាន់តែទំនើបពេកទៅពោលមានតារាឥឡូវដល់ថ្នាក់អ្នកកសែតឥឡូវគាត់ឈឺក្បាលនឹងធ្វើការផ្សព្វផ្សាយនៅពេលដែលឃើញអ្នកសិល្បៈយើងមួយចំនួនគាត់បានយកប្រព័ន្ធតំណាក់តំណងសង្គម Facebook នឹងធ្វើជាវេទិកាជេរប្រមាថអ្នកដតីដោយតាមការនឹកឃើញនិងតាមអារម្មណ៍របស់គាត់អញ្ចឹងបងអូនស្រីពេជ្រសូលការអ្នកទាំងអស់គ្នាគួរតែយល់យោគពីគាត់នៅពេលដែលគេជេរគាត់ខ្ញុំតសើរគាត់គាត់ចិត្តមនុស្សស្រីដែលគាត់អាចអង្គុយទ្រាំបានហើយធ្វើការតំណែងជាមួយនឹងអ្នកច្បាប់ឬក៏ធ្វើការតំណែងជាមួយនឹងមេធាវីដើម្បីរៀបចំនៅពាក្យប្តឹងដើម្បីគាត់ប្តឹងនឹងមិនមែនដើម្បីចង់ឈ្នះចង់ចាញ់ឯងគាត់ប្តឹងដើម្បីលាងនៅភាពស្អាតស្អំរបស់គាត់គុំឲ្យអ្វីដែលគេចោទប្រកាន់គាត់ដែលជាគ្មានការពិតនឹងវាត្រូវបានបើគាត់អត់ប្តឹងគេថាអូបែនយ៉ាងហ្នឹងហ្វីយ៉ាតានឹងជេរសត្វពុតទាំងអស់តែពេលចឹងដើម្បីភាពដើម្បីរកភាពស្អាតស្អំបើគាត់និយាយនៅក្នុង account Facebook គាត់ស្អែកឡើងគាត់និយាយក៏បានដែរដើម្បីរកភាពស្អាតស្អំប៉ុន្តែអ្នកទាំងអស់គ្នាច្បាស់ជាជឿភាពរយតិចណាស់ដោយសារអីមនុស្សយើងនៅពេលដែលមានចំនួនគឺតែងតែនិយាយរកត្រូវរៀងខ្លួនអញ្ចឹងមានតែច្បាប់ទេដែលអាចកាត់សេចក្តីថាអ្នកណាជាអ្នកបំពានអ្នកណាខាងណាមុនអញ្ចឹងបងអូនស្រីពេជ្រសូលការគាត់ប្តឹងទៅច្បាប់ហើយច្បាប់ក៏បើកសិទ្ធិសេរីភាពឲ្យកញ្ញាបេននិយាងនិងអ្វីយតាគាត់មានសិទ្ធិសេរីភាពប្តឹងពេជ្រសូលការដូចគ្នាបើសិនជាឃើញថាពេជ្រសូលការនិយាយទៅប៉ះពាល់ដល់សិទ្ធិបុគ្គលរបស់គាត់ឬក៏បរិហាគេគាត់នៅចំណុចណាមួយដែលកំពុងតែធ្វើការ live TV Facebook នេះសូលការមានអីដើម្បីធ្វើការបរិហាតែពិតទៅបងតសើបងអូនមែនតើរហូតមកដល់ពេលនេះបងអូននៅអាចទប់អារម្មណ៍បានសូម្បីតែបងគឺជាអ្នកព័ត៌មានម្នាក់នៅពេលដែលឃើញកញ្ញាបេនយ៉ាងយប់មិញនិយាយទៅវាប៉ះពាល់ប្រមាថមកលើអង្គភាពបងដែលគ្រាន់តែបងផ្សព្វផ្សាយនៅដំណឹងមានន័យថាគាត់ថាលិខិតដែលសមត្ថកិច្ចក៏ហៅគាត់មិនទាន់បានដល់ដៃសម័យខ្លួនផងហេតុអីអ្នកកសែតធ្វើការផ្សព្វផ្សាយចំណុចហ្នឹងខ្ញុំបញ្យល់អ្នកទាំងអស់គ្នាបានឃើញអ្នកទាំងអស់គ្នាទៅពិនិត្យមើលឡើងវិញចុះដីកាដែលគេចេញចាប់ខ្លួនដីកាកោះហៅមន្ត្រីអុកញ៉ាមួយចំនួននេះមិនទាន់ដល់ដៃទេអ្នកទាំងអស់គ្នាមានអ្នកអុកញ៉ាខ្លះមានមន្ត្រីជាន់ខ្ពស់ខ្លះរត់ចោលស្រុកផងអញ្ចឹងអ្នកកសែតគាត់យកមកផ្សាយដើម្បីអីផ្សាយដើម្បីឲ្យប្រជាពលរដ្ឋបានដឹងនិងសម័យខ្លួនដែលត្រូវសមត្ថកិច្ចកោះហៅនឹងបានដឹងបាទព្រោះអីរឿងគឺត្រូវបានគេប្តឹងតាមនីតិវិធីច្បាប់ហើយអានេះសូមឲ្យអ្នកទាំងអស់គ្នាយល់កន្លែងហ្នឹងបន្ថែមទៀតសូលីការមានអ្វីដើម្បីធ្វើការបកស្រាយបន្ថែមដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋដែលកំពុងតែតាមដានរឿងរបស់បងប្អូនដែលពួកគាត់ចង់ដឹងថាតើបងប្អូននឹងធ្វើការបកស្រាយខ្លះនៅថ្ងៃនេះចា៎ហ្នឹងហើយដូចដែលបាននិយាយអញ្ចឹងគឺថ្ងៃនេះគឺខ្ញុំចូលមកបកស្រាយនៅពាក្យពេចន៍ដែលគាត់បាននិយាយកាលពីថ្ងៃទី30ហ្នឹងគាត់និយាយច្រើនមែនតើគាត់លើកទាំងផុសតាំងមកគាត់មានសពគ្រប់បែបយ៉ាងគាត់និយាយថាពួកម៉ាក់គ្នា13ឆ្នាំហើយគាត់ដឹងពីខ្ញុំទាំងអស់អញ្ចឹងគាត់ចង់បកអាក្រាតខ្ញុំពេលណាក៏បានដែរតែខ្ញុំចង់សួរអ្នកទាំងអស់គ្នាឆ្ងល់ថាគាត់និយាយក្តីៗថាគាត់ពួកម៉ាក់ខ្ញុំ13ឆ្នាំគាត់ដឹងរឿងខ្ញុំទាំងអស់ចុះខ្ញុំហេតុអីខ្ញុំពួកម៉ាក់គាត់13ឆ្នាំដែរមិនមែនខ្ញុំអត់ដឹងរឿងគាត់ទេប៉ុន្តែខ្ញុំសួរថាតើធ្វើរឿងដែលគាត់បានធ្វើមកលើខ្ញុំហ្នឹងវាបានប្រយោជន៍អីវាបានប្រយោជន៍អីវាអត់មានប្រយោជន៍អីសោះវាមានតែរូបភាពដែរទៅថ្ងៃអនាគតឥឡូវក្នុងពេលឥឡូវហ្នឹងខ្ញុំមិនដឹងថាវាមិនខ្មិចទេតែក្នុងថ្ងៃអនាគតខ្ញុំក៏ត្រូវមានគ្រួសារខ្ញុំក៏ត្រូវមានកូន
ខ្ញុំក៏ត្រូវនិយាយទៅគឺយើងត្រូវចាស់រៀងខ្លួនហើយសួរថាអានឹងវានៅជាប់តាមដានយើងមកជីវិតវានឹងជាអតិពលដល់ក្មេងៗជំនាន់ក្រោយចាហ្នឹងហើយហើយចឹងគាត់លើកដដែលថាមិត្តភក្តិ13ឆ្នាំគាត់ដឹងរឿងខ្ញុំទាំងអស់ស្អីគាត់រៀបរាប់មកអស់ហើយគាត់ដឹងរឿងទាំងអស់តែមានដែរសួរខ្ញុំហ៎ខ្ញុំមិត្តភក្តិគាត់13ឆ្នាំដែរមិនតែហេតុអីបានខ្ញុំនៅស្ងាត់ខ្ញុំអត់និយាយពីគាត់មិនមែនខ្ញុំអត់ដឹងរឿងគាត់ទេគាត់ដឹងរឿងខ្ញុំប៉ុណ្ណាខ្ញុំដឹងរឿងគាត់ប៉ុណ្ណឹងទាំងអស់ប៉ុន្តែខ្ញុំអត់ធ្វើដូចគាត់ទេខ្ញុំនៅតែគោរពសិទ្ធិគាត់អញ្ចឹងមូលហេតុអីអូននិយាយទៅគឺខ្ញុំនៅតែគោរពសិទ្ធិបើសិនជាទី1បើសិនជាគិតពីច្បាប់គឺវាខុសមិនយើងទៅបរិហាគេហើយយើងមកនិយាយភាសាពួកម៉ាក់បានទេយើងត្រូវនិយាយពីច្បាប់ហើយអាហ្នឹងយើងខុសទាំងស្រុងហើយទី2បើយើងនិយាយបរិហាគេដូចបោកដូចហែកខ្លួនឯងអញ្ចឹងដូចនិយាយពីខ្លួនឯងអញ្ចឹងហើយគាត់និយាយក្តែងក្តែងខ្ញុំស្រីខូចស្រីអីអញ្ចឹងណាអាហ្នឹងគឺខ្ញុំនិយាយតាមពាក្យរបស់គាត់តែគាត់អាចរាប់ស្រីខូចរហូតដល់ទៅ13ឆ្នាំអញ្ចឹងមិនធម្មតាទេអញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាអាចគិតត្រង់ចំណុចហ្នឹងបានបើខ្ញុំអត់ល្អមកអានខ្ញុំដល់13ឆ្នាំទៅអីហ្នឹងហើយអញ្ចឹងខ្ញុំចង់បកស្រាយរឿងនៅពេលមានចំនួនណ៎នៅពេលគ្នាទៅវិញចានៅពេលមានចំនួនចង់ហែកគ្នាបើសិនជាមនុស្សដែរអាត្មានិយមមនុស្សអាក្រក់ខ្ញុំមិនអត់ដឹងរឿងគាត់ទេខ្ញុំធ្វើនៅអ្វីដែលគាត់បានធ្វើដូចខ្ញុំអញ្ចឹងតែខ្ញុំអត់ធ្វើទេខ្ញុំអត់ធ្វើព្រោះខ្ញុំមានកិត្តិយសរបស់ខ្ញុំអត់អាចទៅវាថាឃើញគេខុសហើយចាជាមនុស្សមួយដែលធ្លាប់តែច្រៀងណាច្រៀងឲ្យគេស្ដាប់ណាហើយតែមកអង្គុយឡាយជេរគ្នាឲ្យពេលខ្លះបងប្អូនជំនាន់ក្រោយគាត់បានឃើញគំរូរបស់យើងគឺជាបុគ្គលមួយដែលធ្វើឲ្យមហាជនត្រាប់គំរូតាមមិនមែនត្រូវមកជេរបចោលគ្នាអញ្ចឹងទេអញ្ចឹងខ្ញុំសុំហើផ្លូវមួយគឺខ្ញុំអត់ជេរបចោលអត់តបតទេហើយខ្ញុំតន់ពាក្យមួយដែលមហាជនគាត់មាន fan ខ្លះគាត់បានផ្ញើខ្ញុំណាហើយចំណុចដែលគាត់និយាយថាគាត់ជេរខ្ញុំគាត់ចង់ឲ្យខ្ញុំតបទៅវិញខ្ញុំអត់ធ្វើចឹងដូចគាត់ទេដូចខ្ញុំនិយាយដែរខ្ញុំអត់ធ្វើចឹងដូចគាត់ទេគឺខ្ញុំទុកឲ្យច្បាប់ជាអ្នកដោះស្រាយទី1ណៃមានកិត្តិយសខ្លួនឯងទី2ណៃគាត់ទុកកិត្តិយសឲ្យគាត់ក្នុងនាមជាមិត្តភក្តិបើហែកគ្នាទៅវិញទៅមកវាគ្មានអីល្អមើលទេមានតែមហាជនគេសើចអង្គុយចាំតែសើចចំអកយើងហ្នឹងមានន័យថា fan នៅក្នុង Facebook យើងកុំជឿខ្លាំងពេកអើ fan ថ្ងៃនេះគាត់ឃើញពេជ្រសូលកាចេញមកឡាយយើងទៅអូបងសូលកាល្អណាស់ដល់ពេលស្អែកឡើងបេនយ៉ាងចេញមកឡាយយើងទៅអូបងបេនយ៉ាងគឺល្អណាស់មានន័យថាអ្នកតាមដានខ្លះគឺគាត់មួយចំនួនហ្នឹងប្រិមិត្តបាទគឺមានន័យថាតែស្គាល់មានន័យថាបើគាត់ឃើញណាគេនិយាយទៅគាត់បត់1000 degree លឿនមកអញ្ចឹងអ្វីដែលទទួលហានិភ័យទៅថ្ងៃមុខគឺយុវជនចំនួនក្រោយអញ្ចឹងបងប្អូនពេជ្រសូលកាគាត់គឺជាអ្នកសិល្បៈម្នាក់ហើយក៏ជាតារាចម្រៀងដល់ល្បីម្នាក់អ្វីដែលគាត់គិតគឺគាត់បារម្ភពីអ្នកសិល្បៈដែលហើយមានឈ្មោះបោះសម្ដែងនៅក្នុងប្រទេសកម្ពុជាបែរជាហើយយូវេតាការ Facebook មកអង្គុយហែកហួរគ្នាទៅវិញទៅមកដូចសូលីកាគាត់និយាយមិញចឹងថាមនុស្សយើងណាម្នាក់ដែលថាមានចំណុចល្អគ្រប់10 100% ទាំងខ្ញុំដែលកំពុងតែអង្គុយឡាយជាមួយអ្នកទាំងអស់គ្នានេះបើសិនជា
ថ្ងៃណាមួយមានន័យថាបើខ្ញុំឆ្លោះមួយកូនចៅខ្ញុំកូនចៅខ្ញុំហែកខ្ញុំហែកកូនចៅខ្ញុំអាហ្នឹងចប់មានន័យថាយើងមិនដឹងថាត្រូវតែផ្ដល់គំរូឲ្យល្អមិនសម្រាប់ប្រទេសជាតិរបស់យើងជាពិសេសយុវជនចំនួនក្រោយហ្នឹងហើយសុលកាមានអីទៀតដើម្បីបន្ថែមបងអូនហើយព្រោះអីបងឃើញអណៃកត់មកច្រើនមានច្រើនហ្មងមានច្រើនព្រោះអ្វីដែលគាត់និយាយហ្នឹងក៏មិនតិចដែរគឺច្រើនតែគាត់ថាយើងលើកចំចំណុចដែលសំខាន់សំខាន់អញ្ចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំបកស្រាយរឿងមិត្តភក្តិ13ឆ្នាំដែលគាត់និយាយសកត់ដដែល13ឆ្នាំ13ឆ្នាំគាត់ដឹងរឿងខ្ញុំទាំងអស់គាត់បកក្រាតខ្ញុំពេលណាក៏បានដែរបើខ្ញុំចង់ខ្លាំងមួយគាត់គាត់បកទៀតអញ្ចឹងខ្ញុំចង់ឲ្យមហាជនទាំងអស់គ្នាបានដឹងថាហេតុអីបើគាត់មិត្តភក្តិខ្ញុំ13ឆ្នាំគាត់ដឹងរឿងខ្ញុំទាំងអស់ហើយចុះខ្ញុំដឹងរឿងគាត់មិនមែនខ្ញុំអត់ដឹងរឿងគាត់ទេគាត់ដឹងរឿងខ្ញុំប៉ុណ្ណាខ្ញុំដឹងរឿងគាត់ប៉ុណ្ណឹងចង់ខ្ញុំចង់និយាយថាអញ្ចេះអត់មានណាគេចង់មានអតីតកាលដែលមិនល្អឯងមិនថាខ្ញុំមិនថាគាត់គាត់ក៏ឆ្លងកាត់រឿងច្រើនដែរតែខ្ញុំគិតថាគាត់អាចនឹងយល់គាត់អាចនឹងយល់តែជាក់ស្ដែងនៅពេលដែលគាត់ធ្វើសកម្មភាពដែលវាយប្រហារខ្ញុំគឺខ្ញុំគិតថាអាអតីតកាលដែលគាត់ធ្លាប់ឆ្លងកាត់ហ្នឹងវាអត់ទាន់ជាមេរៀនដែលធ្វើឲ្យគាត់រៀងចាលទេហ្នឹងហើយតែសម្រាប់ខ្ញុំឲ្យអតីតកាលមកបង្រៀនខ្ញុំដើរទៅផ្លូវបច្ចុប្បន្នទៅអនាគតខ្ញុំអត់ដើរផ្លូវអតីតកាលទេខ្ញុំអត់ត្រូវដើរផ្លូវហ្នឹងឲ្យអតីតកាលមកគ្របដំណប់ជីវិតហ្នឹងចាអញ្ចឹងខ្ញុំយកអតីតកាលមកបង្រៀនខ្ញុំមកធ្វើឲ្យខ្ញុំថាតើថ្ងៃអនាគតខ្ញុំត្រូវធ្វើអីខ្ញុំមិនមែនមកអង្គុយធ្វើអញ្ចឹងរឿងអត់ប្រយោជន៍ទេហ្នឹងហើយមនុស្សម្នាក់យើងត្រូវមាន plan ជីវិតរបស់យើងច្រើនហ្នឹងហើយអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាយល់ត្រង់ចំណុចថាមកភ័ក13ឆ្នាំហ្នឹងហើយអញ្ចឹងរឿងបន្តឃើញថាបងប្អូនបងចង់សួរមួយថាចុះរឿងការប្រមាថដល់ម្ដាយឪពុករបស់បងឯងបងឯងមានអ្វីដើម្បីធ្វើការបកស្រាយជុំវិញការប្រមាថទាំងអស់ហ្នឹងហ្នឹងហើយសម្រាប់រឿងការចេះប្រមាថដល់ម្ដាយរបស់ខ្ញុំដូចក្នុងការ live ហ្នឹងគឺមាន70K ជាងដែលបានទស្សនានៅការ live របស់គាត់គាត់ពេលហ្នឹងគាត់បើក voice សលេងរបស់ខ្ញុំហ្នឹងណានៅក្នុងការ live ហ្នឹងហើយនៅក្នុងចំណុចមួយដែលខ្ញុំនិយាយថាសង្សារមិនអីខ្ញុំអត់ចាំដែរអញ្ចឹងណាហ្នឹងហើយក៏គាត់ចេះខ្លាំងហ្មងថាពូចម៉ែថ្ងៃបរៀនថ្ងៃអញ្ចឹងមែនខ្ញុំគាត់ថាភាសាហ្នឹងវាធ្វើឲ្យខ្ញុំមានកម្លាំងចិត្តមួយដែលខ្ញុំទៅរកផ្លូវច្បាប់ពីព្រោះឆ្លោះបុគ្គលកុំយកគ្រួសារមកពាក់ព័ន្ធរហូតដល់ពេលនេះគឺខ្ញុំមិនដែលប៉ះពាល់ម្ដាយគាត់សូម្បីតែ1%គឺអត់មានហ្មងមនុស្សចាស់ផ្សេងកុំយកមកពាក់ព័ន្ធជាមួយនឹងចំនួនយើងក្មេងព្រោះគាត់អត់ដឹងអីទេអញ្ចឹងពេលខ្លះដោយសារតែអាការដែលយើងគ្មានសតិក្នុងការនិយាយស្ដីយើងអត់អាច control ខ្លួនឯងបានហ្នឹងវាធ្វើឲ្យអាសម្ដីរបស់យើងហ្នឹងមកឆៅហ្នឹងវាខាត់បងទៅមួយជីវិតហ្មងវាខុសមួយជីវិតហ្មងសួរថាតើម្ដាយខ្ញុំទៅធ្វើអីគាត់ខឹងខ្ញុំក៏ខឹងចុះគាត់ចេះខ្ញុំក៏ចេះចុះតែគាត់ទៅចេះដល់ម្ដាយខ្ញុំធ្វើអីម៉ែថ្ងៃបរៀនថ្ងៃអញ្ចឹងមិនមែនមានសំភងមានអស់សាច់ម៉ែថ្ងៃសំភងដែរពូថ្ងៃអញ្ចឹងសួរថារហូតដល់ពេលហ្នឹងខ្ញុំ
បានប៉ះដល់ម្ដាយគាត់បន្តិចនៅអត់ទេខ្ញុំអត់ហ្មងនិយាយទៅមិនមែនថានៅក្នុងការឡាយហើយមានមនុស្សជាច្រើនដែលគាត់ពងទស្សនានឹងខ្ញុំនិយាយយកល្អមកឡាយឬក៏មិនទេតែជាក់ស្ដែងក្នុងចិត្តខ្ញុំហ្មងគឺខ្ញុំមិនដែរគិតសំបីបន្តិចថាខ្ញុំទៅប៉ះម៉ាក់ម្ដាយគាត់ទេព្រោះម្ដាយគាត់ខ្ញុំធ្លាប់ហៅប៉ាខ្ញុំធ្លាប់ហៅម៉ាក់ហើយរហូតដល់ឥឡូវក៏ខ្ញុំនៅតែគោរពគាត់ដែរបើមិនជាខ្ញុំជួបគាត់នៅខាងក្រៅហ្នឹងហើយតែជាក់ស្ដែងគាត់មកប៉ះដល់ម្ដាយខ្ញុំអ្នកមានគុណផងចាគាត់ធ្វើអីខុសហេតុអីបានធ្វើមកប្រមាថត្រូវហើយអូនតាំងអារម្មណ៍មកនឹងថាវាប៉ះពាល់អារម្មណ៍ប៉ុន្តែបងនឹងថាឥឡូវនេះបងអូនកំពុងតែបន្តនីតិវិធីច្បាប់កំពុងតែឲ្យច្បាប់ដើម្បីលាងនូវភាពស្អាតស្អំរបស់បងប្អូនតែអ្វីដែលបងប្អូនឡើងមកថ្ងៃនេះគឺគ្រាន់តែចង់បកស្រាយដើម្បីឲ្យប្រិមិត្តកុំឲ្យមានការយល់ច្រឡំដោយសារតែមានប្រិមិត្តយើងខ្លះគឺគាត់ឮតែម្ខាងគាត់ស្ដាប់តែម្ខាងគាត់ថ្លឹងតែម្ខាងហ្មងសូម្បីតែបងនឹងគ្រាន់តែម្សិលមិញគ្រាន់តែប្រហោះនៅលិខិតអញ្ជើញតែប៉ុណ្្នឹងឲ្យមិនបានទៅសេអីប៉ះពាល់គាត់ឬក៏ពលឹះពីការពើសោះគ្រាន់តែថាឥឡូវនេះសមត្ថកិច្ចនយោបាយកថាប្រជាបណ្ឌលមើលបច្ចេកវិទ្យាបានកោះហៅគាត់ទៅបំភ្លឺជុំវិញបណ្ដឹងរបស់កញ្ញាពេជ្រសូលកាតែប៉ុណ្្នឹងអូវាចូលមកទឹងទេមកបងខ្ញុំថាជួយឯងផ្សាយអីខុសនេះអត់មានខុសទេបើថាផ្សាយខុសហេតុអីមិនប្រងបំភ្លឺហេតុអីចាំបាច់អូអាវិធីជេរប្រមាថទៅអីចឹងមានន័យថាអាយុទ្ធសាស្ត្រជេរប្រមាថរបស់គាត់នឹងនៅតែដដែលអាហ្វេនអ្នកជេរប្រមាថគាត់នឹងនៅតែជំរុញគាត់ឲ្យជេរដដែលចឹងគាត់គិតថាអាការជេរហ្នឹងចឹងបានបងគាត់ថាបើច្បាប់មិនរខុសរត្រូវអាណៃឃើញអាហ្នឹងច្បាប់ក៏ល្អមើលដែរចង់ឲ្យបើច្បាប់គាត់ថាជេរគេចេះតែប៉ាតណាប៉ាតនេះបានតាមចិត្តអាហ្នឹងថ្ងៃក្រោយមានទៀតអ្នកច្បាប់អីគេមានអ្នកដែលគាត់ចេញមកជេរទៀតហើយជេរពេញទឹកពេញអីទៀតហើយអញ្ចឹងមកសង្ឃឹមថាច្បាប់នឹងធ្វើការអប់រំគាត់ឬក៏ធ្វើការទៅតាមនីតិវិធីច្បាប់ដែលបងប្អូនក្នុងប្រទេសដែលមានច្បាប់បើមិនជាយើងធ្វើអីដោយអត់គ្រប់ច្បាប់យើងមិនមែនជាបុគ្គលមួយមិនជាប្រជាជនមួយដែលឲ្យតម្លៃប្រទេសយើងហ្នឹងហើយអញ្ចឹងខ្ញុំមានតែផលវិធីមួយឯងព្រោះខ្ញុំអត់ចង់ទៅតបតជេរយកចាញ់យកឈ្នះទេខ្ញុំអត់ចង់ទៅបកស្រាយវែងឆ្ងាយច្រើនអូនឯងជេរខ្ញុំអញ្ចេះខ្ញុំទៅបកស្រាយតាមរបៀបនេះឯងមកប្រមាថមើងងាយខ្ញុំអត់ខ្ញុំរើសយកខ្ញុំគិតថាច្បាប់គឺអាចជួយរកយុត្តិធម៌ឲ្យខ្ញុំបានជួយស្ដារកិត្តិយសឲ្យខ្ញុំវិញបានហ្នឹងហើយអញ្ចឹងដល់ការជេរប្រមាថដល់ម្ដាយរបស់ខ្ញុំហ្នឹងគឺខ្ញុំសុំឲ្យគាត់យល់ត្រង់ចំណុចហ្នឹងហ្មងព្រោះចង់និយាយថាលើកឧទាហរណ៍បើសិនជាខ្ញុំជាគាត់វិញខ្ញុំប្រើភាសាហ្នឹងទៅគាត់ខ្ញុំចេះប្រមាថទៅម្ដាយគាត់មានអារម្មណ៍ហ្មងគាត់ខឹងគាត់អត់សប្បាយចិត្តគាត់ដូចគ្នាហ្នឹងហើយអញ្ចឹងខ្ញុំចង់និយាយចំណុចហ្នឹងខ្ញុំចង់និយាយថាមិនថាគាត់មិនថាអ្នកណាក៏ដោយមិនថាអ្នកណាក៏ដោយដែលមានចំនួនគ្នាកុំបាច់យកចាស់មកពាក់ព័ន្ធយើងនិយាយដោះស្រាយតើបុគ្គលយើងទៅអញ្ចឹងបើថាយើងស្រួលគ្នាដល់សន្តិវិធីអត់បានទេយើងឈប់ទៅខ្ញុំជាមនុស្សមួយដែលបើខ្ញុំស្អប់ហើយឈ្មោះក៏ខ្ញុំអត់ចង់លឺដែរគឺខ្ញុំអត់ចង់លឺហ្មងតែខ្ញុំខ្លាចតើស្អប់ហើយនៅតែចង់ដឹងចង់លឺហើយនៅតែតាមរបៀបផ្ដន់ទារបៀបនៅជក់ឈាមនៅហ្នឹងអញ្ចឹងខ្ញុំអត់ទេខ្ញុំជាមនុស្សមួយដែរ
បើខ្ញុំស្អប់ខ្ញុំដើរចេញស្អប់ខ្ញុំដើរចេញឈ្មោះខ្ញុំអត់ចង់លើទេហ្នឹងហើយអាចចង់រឿងមួយទៀតដែលឃើញបងនឹងចង់ធ្វើការបកស្រាយដែររឿងឆាតយំតាមឆាតមានន័យថា private សោះយ៉ាងមិនដែរបងក្រៃហ្នឹងអឺខ្ញុំអាហ្នឹងពេលហ្នឹងគាត់ពង live ទៅហ្នឹងហើយពេលហ្នឹងគាត់ពង live គាត់ពង live ហើយគាត់បានចាក់សលេងឆាតរបស់ខ្ញុំហ្នឹងនៅក្នុងការ live របស់គាត់ដំបូង live គាត់ចាក់អារបៀបខ្ញុំនិយាយរឿងខ្ញុំទប់អារម្មណ៍អត់បានដែរពេលហ្នឹងខ្ញុំនិយាយម៉ាំងទៅគាត់ព្រោះដោយសារតែជីមិត្តភក្តិចាព្រោះនៅក្នុងការឆាតហ្នឹងគឺឆ្លើយឆ្លងគ្នាអញ្ចឹងគាត់និយាយមករបៀបថាគាត់អត់យល់នៅវិញគាត់ទៅថាអញ្ចឹងហែងទៀតទៀតហ្នឹងថ្ងៃក្រោយអញជូនពរហែងមិនអញ្ចឹងខ្ញុំក៏និយាយក្នុងឆាតហ្នឹងទៅវិញខ្ញុំថាហែងមិនមែនម៉ែខ្ញុំទេខ្ញុំនិយាយញ៉ាំងទៅអញ្ចឹងហ្មងគាត់ញ៉ាំមកខ្ញុំដែរខ្ញុំលក្ខណៈយើងស្រីដូចគ្នាយើងមិនមែនផលឲ្យស្រីតែឆ្លោះកាយគ្នាទេអញ្ចឹងធម្មតាអ្នកទាំងអស់គ្នាដឹងស្រាប់ហើយស្រីទាំងអស់ដែលឆ្លោះប្រកែកគ្នាវាមិនដែរគេញ៉ាំងមកយើងអឺហែងធ្វើអញ្ចឹងធ្វើអីឬក៏មិនខ្ញុំមិនមែនជាព្រះទេហើយខ្ញុំក៏មិនមែនជាដុំថ្មដែរដូចស្ទឹកថោះដែលខ្ញុំបានផុសមុននឹងអញ្ចឹងប៉ះខ្ញុំប៉ះវិញហីប៉ុន្តែខ្ញុំមានចង់និយាយថាខ្ញុំមានភាសានៃការនិយាយរបស់ខ្ញុំមានភាសានៃការនិយាយរបស់ខ្ញុំហ្នឹងហីមួយខ្ញុំនិយាយបែបពួកម៉ាក់មួយទៀតខ្ញុំនិយាយបែបភាសាជាមួយនឹងចាស់ទុំព្រោះជាមួយចាស់ទុំមានន័យថាភាសាការទូតចាខ្ញុំនិយាយទៅគឺខ្ញុំបែងចែកភាសាខ្ញុំច្បាស់ហើយខ្ញុំមិនមែនត្រូវមកនិយាយញ៉ាំងហ្នឹងទៅគ្រប់បុគ្គលគ្រប់មនុស្សឯងអញ្ចឹងខ្ញុំអ្នកសិល្បៈអញ្ចឹងខ្ញុំត្រូវនិយាយអីដែលជាគំរូទៅដល់ប្រជាពលរដ្ឋទាំងអស់គ្នាឯងខ្ញុំមិនមែនត្រូវចរិតខ្ញុំមួយពួកម៉ាក់លេងមិនអីមិនខ្ញុំមកត្រូវលាក់លក់ខ្ញុំមកត្រូវជេរអឺថ្ងៃមិនអញមិនអីអញ្ចឹងអត់វាអត់ត្រូវអញ្ចឹងយើងវាត្រូវបែងចែកត្រង់ហ្នឹងដែរអញ្ចឹងណាហ្នឹងហើយអញ្ចឹងក៏គាត់របៀបថាអឺថ្ងៃហ្នឹងគឺគាត់បានឆ្លោះប្រកែកមួយខ្ញុំគាត់ថាហ្នឹងមិនហ្នឹងមិនឲ្យបាយខ្ញុំញ៉ាំទេខ្ញុំនិយាយអញ្ចឹងថ្ងៃមិនឲ្យបាយខ្ញុំស៊ីទេអញ្ចឹងខ្ញុំមានរឿងអីត្រូវស្ដាប់តាមការសម្រេចចិត្តរបស់ហើយមកនិយាយទៅគឺពេលហ្នឹងគឺគាត់និយាយប៉ះខ្ញុំច្រើននិយាយប៉ះខ្ញុំច្រើននិយាយទៅក៏ប៉ះអារម្មណ៍ច្រើនណាស់អញ្ចឹងណាប៉ះទៅប៉ះមកតែមនុស្សគាត់រៀងឆ្លាតដែររបៀបថាគាត់ចាក់អាសលេងដែលយើងញ៉ាំងហ្នឹងហើយរហូតដល់មានពាក្យសម្ដីដែលគេថាអ៊ឹងអានេះចរិតតួកាចដល់ពេលគាត់ចាក់សលេងក្រោយអ្នកចរិតដើរតួកំសត់ហើយអាការដែលយំតាមឆាតាមអីហ្នឹងគឺជាថ្ងៃទី1ខ្ញុំនិយាយបកមកវិញគឺជាថ្ងៃទី1ដែលគាត់បានញុបពីរអ្នកខ្ញុំបាននិយាយគ្នាតាមទូរស័ព្ទជាង20នាទីហ្នឹងខ្ញុំនិយាយចប់ហើយអូនោះមែនទេខ្ញុំច្រឡំសុំទោសសុំទោសថ្ងៃដែលខ្ញុំនិយាយញ៉ាំងទៅគាត់ហ្នឹងគឺខ្ញុំអត់ចាំថាមកប្រមាណទេតែដឹងថាពួកយើងនិយាយគ្នាក៏អត់បានច្រើនថ្ងៃដែរហ្នឹងហើយតែមែននៅក្នុងថ្ងៃដែលគាត់ live ទេអត់ទេថ្ងៃដែលគាត់ live ហ្នឹងគឺតែម្នាក់ថ្មីថ្មីនេះទេអញ្ចឹងមានន័យថាឆាតហ្នឹងយូរហើយតែគាត់យកទំយកឆាតហ្នឹងយកមកចាក់ដើម្បីគេយល់ថាពេលដែលគាត់ពង live ហ្នឹងគ្រាន់តែដាច់ live ព្រមតែឆាតមកព្រមចាហ្នឹងហើយហើយអញ្ចឹងទៅគាត់ចាក់អាសលេងដែលយើងរៀបថាពង្កាឆ្នះហ្នឹងនិយាយតតល់គ្នាគាត់អត់ព្រមចាក់សលេងគាត់ទេគាត់ចាក់សលេងតែតាសលេងតែណៃមានសលេងគាត់ដែរពេលនេះតែគាត់ណៃមិនបរិຫານយកសារអីទុកគេទៅយូរខ្ញុំមានទាំងអស់ហើយអញ្ចឹងទៅគាត់ចាក់សលេងខ្ញុំនិយាយញ៉ាំងទៅញ៉ាំងមកមួយគាត់គាត់មានបានចាក់សលេងមកគាត់ទេបន្ទាប់មកមិនគាត់ចាក់សលេងដែលខ្ញុំហើយមានត្រង់ចំណុចមួយខ្ញុំនិយាយថាពូម៉ាក់បាយចង់ឈ្នះហើយឈ្នះទៅ
គឺពេលហ្នឹងខ្ញុំនិយាយអស់ហ្មងគឺខ្ញុំនិយាយដល់ចេញពីចិត្តខ្ញុំហ្មងខ្ញុំថាខ្ញុំហត់ហើយខ្ញុំធ្វើអីលែងបានហើយព្រោះខ្ញុំព្យាយាមនិយាយថាឥឡូវខ្ញុំអត់ចង់ឲ្យមិត្តភាពរវាងខ្ញុំមួយគាត់បែកបាក់គ្នាទេចង់ឲ្យគាត់យល់ត្រង់ចំណុចហ្នឹងអញ្ចឹងណាហ្នឹងហើយអញ្ចឹងទៅក៏ខ្ញុំក៏បានផុសនិយាយអើខ្ញុំក៏បាននិយាយទៅក្នុងហ្នឹងខ្ញុំថាបើសិនជាគាត់ចង់ឈ្នះគាត់ឈ្នះទៅក៏ឥឡូវមានពាក្យពេចន៍ហ្នឹងមកនិយាយជារឿយរឿយថាអូខេសុំទោសហ្នឹងហើយហើយក៏ខ្ញុំបកស្រាយនៅក្នុងការឆាត់ដែលគាត់និយាយថាខ្ញុំយំអីអញ្ចឹងម្ដងតួកាយម្ដងតួកំសត់អីអញ្ចឹងអធិស្ឋានផងមិញវាចូលសាច់រឿងពេកអញ្ចឹងទៅរៀងឡើងសលេងតិចចាហ្នឹងហើយអញ្ចឹងឆាត់ហ្នឹងគឺមិនមែនទៅតែឆាត់ឥឡូវទេគឺឆាត់ហ្នឹងរយៈពេល3ខែមុនយូរហើយរយៈពេល3ខែមុនអញ្ចឹងខ្ញុំចង់បកស្រាយត្រង់ចំណុចហ្នឹងអឺគាត់ក៏បានសេមួយខ្ញុំច្រើនដែរគាត់និយាយមួយខ្ញុំច្រើនដែរតែគាត់អត់ចាក់របស់គាត់ទេគាត់ចាក់របស់ខ្ញុំតែប៉ុណ្ណឹងហ្នឹងអញ្ចឹងខ្ញុំបកស្រាយរឿងអាការដែលយំយែកអីអីហ្នឹងតាមឆាតាមអីហ្នឹងហ្នឹងហើយមួយទៀតខ្ញុំបកស្រាយខ្ញុំប្អូនស្រីរបស់ខ្ញុំខ្ញុំមានប្អូនស្រីពៅខ្ញុំមួយណាតែអឺកញ្ញាហ្វីយតាគាត់បានប្រើ account Facebook គាត់ផ្ទាល់ខ្លួនគាត់ចូលទៅ comment និយាយជាមួយពួកម៉ាក់គាត់ដោយមាន fan ជាច្រើនគាត់បាន screenshot ហើយគាត់បានផ្ញើមកឲ្យខ្ញុំគាត់ថាកញ្ញាហ្វីយតាគាត់បាននិយាយថាគាត់មេម៉ាយកូនមួយតែគាត់ការពេញច្បាប់តែសម្រាប់ខ្ញុំមានកូនហើយតែបែរជាយកកូនហ្នឹងទៅជាប្អូនស្រីបានន័យថាកូនហ្នឹងកូនខ្ញុំប៉ុន្តែខ្ញុំមិនមែនអឺថាកូនទេខ្ញុំថាប្រាប់គេថាប្អូនស្រីហើយមិនដឹងថាដើរទៅផោមួយអ្នកណាគេខ្លះទេអញ្ចឹងគាត់ប្រើភាសាហ្នឹងមកខ្ញុំចង់ជំរាបជូនថាពីមុនគាត់ប៉ះម្ដាយខ្ញុំគាត់បានចេះប្រមាថដល់ម្ដាយខ្ញុំមិនអស់ចិត្តថាគាត់ទៅប៉ះក្មេងដែលមិនតន់ដឹងអីហ្នឹងអឺប្អូនស្រីខ្ញុំហើយបងក៏ឃើញអ្នកសាព័ត៌មានមួយចំនួនវាអត់មានក្រមសីលធម៌ហ្មងថាពុតទៅរូបក្មេងហើយយើងអត់ត្រូវប្រហោះគ្នាដល់យកគ្នាមកបង្ហាញមុខស្រស់ៗអនាគតរបស់គ្នាវែងឆ្ងាយចំនួនរបស់ចាស់យកមករូបក្មេងអាការពិតអានេះបើសិនជានយោបាយកថាប្រឆាំងបទល្មើសបច្ចេកវិទ្យាលោកធ្វើការវិញលោកអាចធ្វើការសួរនាំពីរឿងហ្នឹងបន្ថែមទៀតព្រោះអីក្មេងគេរក្សាសិទ្ធិនៅប្រទេសគេគឺទោះបីជាយ៉ាងម៉េចក៏គេត្រូវតែបាំងមុខក្មេងហ្មងដល់ពេលនេះអានេះដល់កហ្មងបងមើលនៅពេញបណ្ដាញសង្គម Facebook គឺអឺពេញទឹកពេញដីហ្មងមានន័យថារឿងពេជ្រសូលីកាជាមួយនឹងប៊ីហ្វីយតាបេនីយ៉ាងទៅចេញជារូបកូនប្អូននៃពេជ្រសូលីកាមិញគាត់ថាជាប្អូនស្រីរបស់គាត់ហ្នឹងម្នាក់ទៀតវាធ្វើឲ្យក្មេងតែគ្នាអត់ដឹងអីសោះវាមកលោកឡំវាមកប៉ះពាល់ជាមួយនឹងរឿងកិត្តិយសនៅក្នុងសាច់រឿងហ្នឹងដែរឥឡូវប្អូនមានអីធ្វើការបកស្រាយកន្លែងហ្នឹងក៏បងចង់ដឹងដែរហើយកន្លែងហ្នឹងគឺជារឿងប្រធានបទដែលកំពុងតែក្តៅមួយអ្នកខ្លះក៏អត់ដឹងថាអូកូនពេជ្រសូលីកាតែសារមុខដូចផងដែរពេលសួរថាប្អូនបងមួយទៀតកូនផងដែរចប់បដោះតែយកទៅឡប់និយាយដែរហ្នឹងហើយអញ្ចឹងខ្ញុំចង់បកស្រាយរឿងដែលគាត់ចោទប្រកាន់ថាប្អូនស្រីរបស់ខ្ញុំគឺជាកូនរបស់ខ្ញុំហើយខ្ញុំមិនទទួលស្គាល់កូនរបស់ខ្ញុំទេ
អឺខ្ញុំបែរទៅជាថាកូនខ្ញុំនឹងជាប្អូនស្រីរបស់ខ្ញុំចឹងខ្ញុំចង់បកស្រាយត្រង់ចំណុចហ្នឹងគឺមិនមែនដោយតែគាត់និយាយទេគឺគាត់ពិតជាប្អូនស្រីបង្កើតរបស់ខ្ញុំមែនគាត់ថាប៉ាផ្សេងគ្នាតែម្ដាយជាមួយគ្នាចឹងគាត់ជាប្អូនស្រីពៅរបស់ខ្ញុំហើយខ្ញុំស្រឡាញ់គាត់ណាខ្ញុំស្រឡាញ់គាត់ដោយសារអីអឺរបៀបចរិតគាត់គាត់នៅមួយខ្ញុំតាំងពីតូចរបៀបថាគាត់នៅក្បែរខ្ញុំតាំងពីតូចព្រោះខ្ញុំស្រឡាញ់ប្អូនស្រីព្រោះបងប្អូនខ្ញុំមាន4នាក់អញ្ចឹងប្រុស2ប្រុស2ពេលដែលអត់មានប្អូនស្រីខ្ញុំហ្នឹងបានន័យថាប្រុស2ស្រីតែខ្ញុំមួយឯងអូនឯងកូនទីមែនខ្ញុំកូនទី2ហ្នឹងហើយនិយាយទៅដល់ពេលអញ្ចឹងទៅម៉ាក់ខ្ញុំក៏គាត់មានប្អូនស្រីពៅខ្ញុំមួយទៀតខ្ញុំស្រឡាញ់ប្អូនស្រីនិយាយទៅខ្ញុំនិយាយត្រង់ខ្ញុំស្រឡាញ់ប្អូនស្រីអញ្ចឹងប្អូនខ្ញុំគាត់នៅក្បែរខ្ញុំច្រើនអញ្ចឹងពេលរបៀបថាដូចនិយាយឲ្យចំទៅក្មេងគាត់កដាសអញ្ចឹងពេលគាត់ឃើញអីសកម្មភាពយើងធ្វើអីអញ្ចឹងគាត់រៀនតាមឥឡូវគាត់ចេះរំគាត់ចេះច្រៀងគាត់ចាប់អាជីពអញ្ចឹងគាត់និយាយទៅគាត់ស្រឡាញ់គាត់ស្រឡាញ់ហើយរបៀបថាមុខមាត់គាត់អ្នកខ្លះគាត់គិតថាស្រៀងមុខខ្ញុំអញ្ចឹងតែបើសិនជាគាត់ព្រោះថាអ្នកទាំងអស់គ្នាឃើញម្ដាយរបស់ខ្ញុំអញ្ចឹងណានឹងអាចទៅគិតថាអឺឥឡូវគាត់មុខស្រៀងម៉ាក់ខ្ញុំវិញអញ្ចឹងចឹងគ្រាន់តែចង់ឲ្យអ្នកទាំងអស់គ្នាយល់ថាកុំយកអាការប៉ាន់ស្មានហ្នឹងអាការប៉ាន់ស្មានគ្រាន់តែប៉ាន់ស្មានថាអឺមុខដូចគ្នាកូនខ្ញុំអីវាសំខាន់មើល13ឆ្នាំណៃអ្នកនិយាយទៀតចាហ្នឹងហើយវាដូចជាថងហ្នឹងបើថងចំណុចហ្នឹងគឺខ្ញុំអាចមានសិទ្ធប្តឹងបន្ថែមទៀតដែរប៉ុន្តែពួកអីខ្ញុំចង់ឲ្យគាត់យកផលតាមមកគាត់ហើយគាត់សិតតែនិយាយថាអូគាត់មានរូបខ្ញុំពោះធំពួកអីគាត់យកចេញមកគាត់យកចេញមកព្រោះថងចំណុចហ្នឹងគឺខ្ញុំអត់មានខ្លាចអីទាំងអស់មកមានអីទៀតបងស្រីតែបើទៅហើយបងស្រីគាត់នៅសល់វីដេអូមួយទៀតដែលអឺកាលពីពេលដែលមានរឿងហ្នឹងគឺមានវីដេអូមួយដែលខ្ញុំអឺនៅក្នុងផាប់មួយហើយខ្ញុំអឺខ្ញុំបានតែវីដេអូហ្នឹងជាក់ស្ដែងគឺខ្ញុំមិនមែនអ្នកថតទេហើយក៏មិនមែននៅក្នុងទូរស័ព្ទរបស់ខ្ញុំដែរអញ្ចឹងអឺវីដេអូហ្នឹងក៏មិនមែនទើបតែថតក្នុងពេលដែលខ្ញុំមានបញ្ហាមួយកញ្ញាហ្វីយ៉ាតាហ្នឹងដែរអឺនិយាយទៅគឺខ្ញុំបានជំរាបជូនបងមុនហ្នឹងណាថាខ្ញុំរកម្មរកុសគ្នាតាំងពីខ្ញុំស្គាល់គ្នាមុនស្គាល់គ្នាជាមួយនឹងគូដណ្ដឹងខ្ញុំហ្មងហ៎ហើយអញ្ចឹងទៅរបៀបថាខ្ញុំខឹងថារបៀបមនុស្សរៀងស្រវឹងដែរហើយខឹងរបៀបថាគាត់ឃើញយើងឃើញអីរបៀបនិយាយទៅខ្ញុំសុំលាក់ត្រង់ហ្នឹងហ្មងប៉ុន្តែគ្រាន់តែថាអ្វីដែលវីដេអូដែលបានបញ្ចេញហ្នឹងគឺមិនមែនខ្ញុំអ្នកផុសហ្នឹងអ្នកទាំងអស់គ្នាអ្នកខ្លះគាត់គិតថាខ្ញុំផុសវីដេអូហ្នឹងផុស story វីដេអូហ្នឹងដែលជេអឺមីហ្វីយតាបើសិនជាខ្ញុំអីណាអត់ឲ្យងាប់ដីកប់អីណាបើប៉ះពាល់មួយហ្វីយតាទៀតឲ្យងាប់អត់ដីកប់មិនមែនវីដេអូហ្នឹងទៅតែមានឥឡូវទេចាគឺវីដេអូហ្នឹងអឺមានតាំងពីមុនដែរពួកខ្ញុំមានចំនួនគ្នារឿងនេះមកម្ល៉េះហ្នឹងមិត្តភក្តិទេប៉ុន្តែការហ្នឹងអត់ឯងមិនទាន់មានតំណែងតំណងស្នេហាជាមួយនឹងគាត់ទេចាអត់មានទេហើយជាក់ស្ដែងវីដេអូហ្នឹងមិនមែនខ្ញុំអ្នកផុសមិនមែនខ្ញុំអ្នកផុសហើយនិយាយទៅគឺអត់វីដេអូហ្នឹងមានបុគ្គលមួយទៀតដែលខ្ញុំស្គាល់គឺគាត់បានរិកកອດវីដេអូហ្នឹង
ហើយបកគោហ្នឹងគឺគាត់ដឹងហើយគាត់ដឹងខ្លួនគាត់ហើយខ្ញុំនិយាយប៉ុណ្្នឹងគឺគាត់ដឹងខ្លួនគាត់ហើយថាគាត់បានធ្វើអីខ្លះអញ្ចឹងខ្ញុំគ្រាន់តែសុំផ្ដាំទៅគាត់ទេថាអ្វីដែលគាត់បានធ្វើគឺគាត់នឹងទទួលហ្នឹងទៅពីព្រោះបើនិយាយចំទៅវីដេអូហ្នឹងខ្ញុំកំពុងតែបាត់បង់ស្មារតីដែរក្នុងការនិយាយព្រោះខ្ញុំស្វឹងហើយហើយមិនមែនខ្ញុំអ្នកកាន់វីដេអូទូរស័ព្ទមកថតរូបខ្ញុំទេហើយជាក់ស្ដែងវីដេអូហ្នឹងវាបែកធ្លាយជាសាធារណៈទៀតហើយដោយមិនមែននៅក្នុងទូរស័ព្ទមកខ្ញុំថតអញ្ចឹងចង់ឲ្យអ្នកទាំងអស់គ្នានិយាយប៉ុណ្ណេះបងនិយាយប៉ុណ្ណេះបងបងអ្នកស្គាល់ខ្លួនឯងស្គាល់ភិក្ខីខាងនោះទៀតបងដឹងថាវីដេអូហ្នឹងអាចចេញមកពីខាងនេះបងគ្រាន់តែបងចា៎ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាខ្ញុំជឿជាក់ថាសិតតែអ្នករៀនចេះដឹងសិតតែឆ្លាតឆ្លាតទាំងអស់អញ្ចឹងអាចវានិច្ឆ័យដឹងហីថាវាមិនខ្មិចអញ្ចឹងបុគ្គលហ្នឹងពីមុនក៏ដើរជាមួយខ្ញុំតែគ្រាន់តែគាត់មានបញ្ហាមួយខ្ញុំគាត់ទៅដើរជាមួយនឹងបុគ្គលខាងនោះវិញហើយបន្ទាប់មកគឺស្របពេលដែលខ្ញុំពុំមានបញ្ហាគឺវីដេអូហ្នឹងវាបែកធ្លាយអញ្ចឹងសូមបញ្ជាក់ម្ដងទៀតវីដេអូហ្នឹងមិនមែនថតដោយទូរស័ព្ទខ្ញុំផ្ទាល់ហើយខ្ញុំមិនបានផុសនៅលើ story ឬក៏ add តាមបណ្ដាញសង្គមណាផ្ទាល់ខ្លួនរបស់ខ្ញុំទាំងអស់ហ្នឹងហើយអ្នកបន្តជំនួសខ្លួនឯងជាមួយនឹង Fiesta វាអត់ត្រូវមានជនទី3ឆ្លៀតឱកាសហ្នឹងទៅធ្វើមានន័យថារវាងមិត្តភ័ក្ដិបងនិយាយឲ្យកណ្ដាលចេះមានន័យថាប្អូនឯងក៏មិត្តភ័ក្ដិ Fiesta ក៏មិត្តភ័ក្ដិរបស់គាត់ហើយគាត់គឺជាមនុស្សម្នាក់ដែលរាប់អានទាំងសងខាងដល់ពេលឃើញខ្លួនឯងកំពុងតែមានទុកយកអាភ្លើងនេះទៅនាំទៅឲ្យមិត្តភ័ក្ដិម្នាក់ទៀតយកមកវាយបហាមកខាងអាហ្នឹងវាជារឿងមួយដែលអ្នកទាំងអស់គ្នាពិចារណាទៅកាប់ទៅដោយសូលីកាគាត់និយាយអ្នកទាំងអស់គ្នាច្បាស់ជាដឹងហើយរឿងចំនួនបុគ្គលតែពីរនេះហ្នឹងតែវាមានភាគីទី3ចូលមកបាទបាទដល់ពេលចូលមកអាហ្នឹងវាចេញជារឿងផ្សេងទៀតហើយបងណៃមានអីដើម្បីធ្វើការបញ្ជាក់បន្ថែមដើម្បីធ្វើការនិយាយបន្ថែមខ្លះទេអញ្ចឹងខ្ញុំសូមនិយាយឡើងវិញបញ្ហាហ្នឹងគឺយើងមិនមែនទៅតែមានឥឡូវទេតាំងពី3-4ខែមុនហ៎ប៉ុន្តែខ្ញុំគិតថាបញ្ហាហ្នឹងវាអត់ឈានដល់ថ្នាក់ធ្វើឲ្យខ្ញុំប្រើវិធីផ្លូវច្បាប់ណារហូតដល់ថ្ងៃទី28ខ្ញុំអត់ចាំទេ28មិនដឹង29មិនដឹងហ្នឹងថាថ្ងៃ30ពួកគាត់ធ្វើការ live ហ្នឹងហ្មងខ្ញុំបាន live វីដេអូថ្ងៃហ្នឹងខ្ញុំចេញថតខ្ញុំ live វីដេអូដោយខ្ញុំនិយាយពីវិធានបទព្រោះខ្ញុំចិត្តបើកហាងចិត្តបើកហាងថ្មីរបស់ខ្ញុំហ្នឹងណាដែលហាងហ្នឹងគឺជាចំណងដៃមួយសម្រាប់ខ្ញុំមួយគូទៅដល់របស់ខ្ញុំទៅថ្ងៃអនាគតអញ្ចឹងខ្ញុំក៏ធ្វើការ live ហើយខ្ញុំបាននិយាយនៅក្នុង live ហ្នឹងប្រកាសបុគ្គលិកប្រាប់ទីតាំងហាងនៅទីណាអីអញ្ចឹងយើងហាងយើងបើកថ្ងៃណាតែក៏នៅក្នុងការ live ហ្នឹងក៏មានមហាជនជាច្រើនគាត់បានចូល comment ថាឥឡូវជួយ live ពីជួយនិយាយពីចំណុចដែលពាក់ព័ន្ធជាមួយរវាងពីរអ្នកខ្ញុំអញ្ចឹងណាខ្ញុំក៏និយាយថាអត់អីទេខ្ញុំនឹងធៀមធ្វើ Q&A អញ្ចឹងគ្រាន់តែពាក្យ Q&A ហ្នឹងគឺធ្វើឲ្យគាត់ឈានដល់ការកំណត់ថ្ងៃកំណត់ពេលវេលាធ្វើការlive ជាសាធារណៈបរិហាគេខ្ញុំទាំងខ្ញុំនិយាយពាក្យថា Q&A ហ្នឹងគឺអត់មានបានទៅពាក់ព័ន្ធជាមួយគាត់សូម្បីតែបន្តិចហើយគាត់ហ៊ានយក record អាពាក្យដែលខ្ញុំនិយាយក្នុង live ហ្នឹងគាត់យកមក
ចាក់នៅក្នុងការឡាយថ្ងៃទី30របស់គាត់នឹងទៀតអ្នកទាំងអស់គ្នាមិនទាន់ទទួលបានការគាំទ្រនៅក្នុងបណ្ដាញសង្គម Facebook ហើយទាំងអស់គ្នាមិនទាន់យល់អារម្មណ៍នឹងទេការពិតទៅនៅពេលដែលអ្នកទាំងអស់គ្នាដើរមកដល់ចំណុចនេះដោយខ្ញុំសូលីកាបេនីយ៉ាងវីយ៉ាតានិងបងប្អូនដែលជាតារានៅក្នុងបណ្ដាញសង្គម Facebook ច្រើនទៀតនៅពេលដែលយើងមកដើរមកដល់ចំណុចនេះគឺយើងមិនចង់មាននៅបញ្ហាឬក៏ចង់មាននៅចំនួនទេអញ្ចឹងនៅពេលណាដែលមានចំនួនវាមិនល្អទេសម្រាប់បុគ្គលយើងម្នាក់ម្នាក់ជាពិសេសយើងពិបាកធ្វើអារម្មណ៍ណាអាចយើងខំប្រឹងសាងកិត្តិយសមកតាំងពីបាតដៃទៅទេសុខសុខត្រូវគេជេរឲ្យគេមក live វីដេអូហែកសពគ្រប់បែបយ៉ាងហើយត្រូវបានបងប្អូនយើងខ្លះគាត់ខ្វះការពិចារណាហ្នឹងគាត់ទុំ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 តាមរហូតដល់មើលតារាកូរ៉េម្នាក់បាទគាត់ទៅរងអាសម្ពាធហ្នឹងក៏ទទួលយកបានធ្វើគាត់បាត់បង់ជីវិតសោស្ដាយអត់ពេលសូលកាខ្ញុំសរសើរគាត់រសារនេះគាត់មានន័យថាគាត់មានដៃគូជីវិតគាត់ដែលនៅចាំលើកទឹកចិត្តគាត់មានហ្វេនគាត់ដែលនៅចាំលើកទឹកចិត្តគាត់និយាយរួមទៅអានេះគឺជាកម្លាំងចិត្តមួយនេះបើសិនជាគាត់រស់នៅម្នាក់ឯងឯកាឯកោវិញត្រូវគេដាក់អាសម្ពាធនឹងមកទុំទុំទុំទៀតម្បាក់យើងដឹងថាអារម្មណ៍នឹងទុំម្បាក់ទទួលយកមកដូចខ្ញុំវិញគេជេរខាងស្មអញ្ចឹងទៅបងប្អូននៅក្បែរថាបងយកយើងជិះមិនផុតទេខ្ញុំថាជួយឲ្យផ្សាយរឿងសូលីកាទៅមានអីទេហើយមិនបានគេទេមកជិះហើយគេឲ្យភាគីខាងបេនីយ៉ាស់ហ្នឹងមិនក៏ប្រមាថអីអីក៏សប្បាយមិនក៏មិនក៏ចឹងបើថាឲ្យផ្សាយខុសមិនក៏ប្រមឲ្យឯងភ្លឺមិនក៏ទុំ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 តាម Facebook ហើយពុំមកជិះឡានពុំមករៀបចំក្រុមការងារដើម្បីយកព័ត៌មាននៅក្នុងពិធីបុណ្យអុំទូកហ្នឹងចុះសូលីកាមានអីទៀតកុំឲ្យបងនិយាយច្រើនហើយដោយសារវេទិកានេះបងប្អូនបងប្អូននឹងហើយដូចយើងច្រើនដែរហើយខ្ញុំសង្ឃឹមថាអ្វីដែលខ្ញុំនិយាយហ្នឹងគឺបងប្អូនអាចទទួលបានពីខ្ញុំអូនឯងមានអីចង់បំភ្លឺឯងអូនបង្កាត់ទៅអ្វីដែលបងចាប់អារម្មណ៍ខ្លាំងមែនតើបងនិយាយត្រង់បងគិតថាវាជាការប៉ះពាល់កិត្តិយសអូនឯងខ្លាំងមែនតើហើយបងនិយាយតាមត្រង់ណាបងជាអ្នកសារព័ត៌មាននៅពេលដែលបងទៅអង្គុយហាងកាហ្វេហាងកាទីអីគេចេះតែសួរបងថាអូឃើញគេនិយាយថាសូលីកាចេះសូលីកាចោះធីឯងឃើញថតរូបមួយសូលីកាដែរស្គាល់សូលីកាដែរចឹងអានឹងជាការពុតឯងខ្ញុំថាអាបងមិនបានត្រូវខ្ញុំទៅជីកឬជីកគល់អារឿងរបស់គេចឹងហើយមិនបានមកឲ្យត្រូវសួរសំណួរចឹងគាត់ថាបើឃើញគេឡាយវីដេអូពេញទឹកពេញដីបងអូនឯងមានអីបកស្រាយដែរគាត់បានធ្វើការបរហាគេអូនឯងជាសាធារណៈពាក់ព័ន្ធជាមួយនឹងរឿងថាអូនឯងជានារីម្នាក់នៅភូជនីយដ្ឋានបុផាជាដែរនៅនេះនេះនេះហើយចឹងអានេះវាជារឿងមួយដែរវាមិនគួរយោមកនិយាយនៅលើបណ្ដាញសង្គមតំណង Facebook មែនទេអាចចំណុចនេះណៃមានអីធ្វើការបកស្រាយថងចំណុចហ្នឹងក៏ខ្ញុំចង់និយាយដែរវាអត់ចម្លែកទេពីព្រោះខ្ញុំជាអ្នកចម្រៀងខ្ញុំជាតារាចម្រៀងអញ្ចឹងហើយខ្ញុំអាចច្រៀងនិយាយទៅតាមក្លឹបតាមអីទាំងអស់ពីព្រោះអីនៅមាន event ផ្សេងផ្សេងណែគាត់ហៅយើងទៅគាត់អញ្ជើញយើងទៅគឺមិនមែនតែតាមហាងទេគឺខ្ញុំច្រៀងតាមខេតតាមអីគឺគ្រប់ទាំងអស់គឺគ្រប់កន្លែងទាំងអស់ហើយតែគាត់ចាប់ប្រកាន់ខ្ញុំថាខ្ញុំជាស្រីខារ៉ាអូខេហ្នឹងឯងគឺថងចំណុចហ្នឹងហើយដែលខ្ញុំឲ្យគាត់យកផតាំងមកហើយអ្វីដែលខ្ញុំត្រូវធ្វើគឺខ្ញុំធ្វើទៅតាមផ្លូវច្បាប់ខ្ញុំគ្រាន់តែខ្ញុំឲ្យច្បាប់ហើយយត់ទៅធោះខ្ញុំតែគាត់មកនិយាយក្តែងៗខ្ញុំស្រីខូចស្រីខារ៉ាអូខេ
ហ្នឹងហើយអញ្ចឹងអ្វីដែលខ្ញុំត្រូវធ្វើខ្ញុំអត់តបតគឺខ្ញុំឲ្យទុកទូនីតិហ្នឹងឲ្យច្បាប់ជាអ្នកដោះស្រាយហើយគាត់ឥឡូវច្បាប់គឺបានធ្វើបានហើយហ្នឹងហើយអញ្ចឹងនៅរងចាំថ្ងៃដែលគាត់ចូលមកបំភ្លឺហ្នឹងហើយបំភ្លឺទល់គ្នាទេតែប៉ុណ្្នឹងហើយអ្វីផ្សេងគឺខ្ញុំសុំទុកឲ្យមេធាវីរបស់ខ្ញុំជាអ្នកដោះស្រាយអញ្ចឹងណាបើតាមពាក្យប្តឹងរបស់ប្អូនប្តឹងមានន័យថាតើប្អូនប្តឹងចូលទៅតែនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាមួយឬក៏ប្តឹងទៅខាងស្ថាប័នណាផ្សេងទៀតនិយាយទៅត្រង់ហ្នឹងខ្ញុំសុំអត់តន់និយាយបានទេបងព្រោះយើងមើលដែរអញ្ចឹងណាខ្ញុំទុកទូនាទីហ្នឹងជូនទៅដល់មេធាវីរបស់ខ្ញុំគាត់ជាអ្នកចាត់ចែងការងារហ្នឹងអញ្ចឹងចាហ្នឹងហើយអញ្ចឹងការប្តឹងរបស់ប្អូនហ្នឹងគឺអ្វីដែលប្អូនប្តឹងហ្នឹងគឺដើម្បីចង់បានភាពត្រឹមត្រូវនិងភាពស្អាតស្អំរបស់ប្អូនមកវិញព្រោះខ្ញុំចង់និយាយថាអញ្ចឹងដូចនិយាយបកទៅក្រោយវិញអញ្ចឹងគាត់ថាខ្ញុំមិនល្អគាត់ក៏មិនល្អជាងខ្ញុំដែរប៉ុន្តែគាត់អាចនិយាយពីខ្ញុំបានតែខ្ញុំអត់អាចនិយាយពីគាត់ទេហ្នឹងហើយព្រោះមនុស្សវាអត់ដូចគ្នាទេអញ្ចឹងគាត់អាចជេរខ្ញុំបានតែខ្ញុំអត់អាចជេរគាត់ទេពីព្រោះខ្ញុំធ្វើការនៅលើសង្គមហ្នឹងសង្គមសិល្បៈមានគេមើលខ្ញុំច្រើនមានគេគាំទ្រខ្ញុំច្រើនហើយអ្វីដែលខ្ញុំធ្វើទៅតាមផ្លូវច្បាប់ទី1គឺខ្ញុំចង់ធ្វើខ្ញុំចង់ហៅយុត្តិធម៌ឲ្យខ្លួនឯងទី2ខ្ញុំចង់ធ្វើទៅដល់អ្នកគាំទ្រខ្ញុំដូចអ្នកខ្លះគាត់គាំទ្រខ្ញុំតែដល់ពេលគាត់ឃើញនៅអ្វីដែលខាងពួកកញ្ញាដែលគាត់បាននិយាយបរិហារគេខ្ញុំគាត់បាក់ទឹកចិត្តគាត់អស់សង្ឃឹមនៅអ្វីដែលគាត់ធ្លាប់ទុកចិត្តនៅលើខ្ញុំណាគាត់បែរទៅជាអស់និយាយទៅអស់កម្លាំងចិត្តជាមួយខ្ញុំហ្មងហើយជាពិសេសវាប៉ះពាល់ដល់ការងារបងខ្ញុំនៅពេលដែលមានរឿងនឹងកើតឡើងចាចានិយាយទៅប៉ះពាល់ច្រើនប៉ះពាល់ច្រើនហើយនិយាយឲ្យចំទៅ even ច្រើនណាដែលគេបានយ៉ាងមិនជាមួយនឹងអត់សម្រាប់ even គឺអត់ទេព្រោះអីបងនិយាយចំទឹកចែកការងារគឺពួកគាត់សិតតែមានចំណេះដឹងទាំងអស់គាត់យល់ហើយថាអ្វីដែលជាការសម្រេចចិត្តរបស់បុគ្គលម្នាក់ម្នាក់ចាអ្វីដែលល្អអ្វីដែលមិនល្អគឺគាត់យល់ហើយអញ្ចឹងណាសួរតានព្រមមើលសូលីកាណែឆ្នាំនេះអាយុម៉ែណែ27ហើយបង27ឆ្នាំមែនកូនក្មេងណាទាំងអស់គ្នាចឹងមានអីត្រូវទៅធ្វើតាមការសម្រេចចិត្តរបស់បុគ្គលម្នាក់ម្នាក់ដែលត្រូវចោលថាគោកបីអញ្ចឹងគាត់មើលគាត់ឃើញគូតម្រឹងរបស់គាត់ថាត្រឹមត្រូវអាចរស់នៅជាមួយនឹងផ្លូវជីវិតរបស់គាត់បានហើយដូចប្រិមិត្តបានយល់ចឹងថាពេលខ្លះគាត់មានន័យថាមនុស្សយើងម្នាក់ម្នាក់មានការសម្រេចចិត្តមានន័យថាប្អូនអាយុប៉ុណ្ណេះរឿងអីត្រូវទៅស្ដាប់ចុះតាមការសម្រេចចិត្តរបស់បុគ្គលម្នាក់ម្នាក់អញ្ចឹងសូមអ្នកទាំងអស់គ្នាពិចារណាហើយថ្លឹងថ្លែងនៅចំណុចនឹងទាំងអស់គ្នាហើយសូលីកាគាត់មកនិយាយថ្ងៃនេះអ្នកទាំងអស់គ្នាឃើញទេនេះគឺជាក្រមសីលធម៌មួយដែលគាត់ជាគំរូមួយនៅពេលណាដែលអ្នកទាំងអស់គ្នាឃើញថាអ្នកណាហើយខ្ញុំសវណ្ណធីខ្ញុំនឹងបង្កើតកម្មវិធីនេះនេះជាកម្មវិធីថ្មីរបស់ខ្ញុំកម្មវិធី TVSB ព័ត៌មានការពិតក្នុងដៃអ្នកមានន័យថាអ្នកទាំងអស់គ្នាដែលត្រូវបានគេបរិហារគេឬក៏ជេរប្រមាថតាមបណ្ដាញសង្គម Facebook អ្នកទាំងអស់គ្នាអាចតំណងមកដោយកញ្ញាពេជ្រសូលីកានៅពេលនេះយើងចូលមកអង្គភាពសារព័ត៌មានគឺគេមានលក្ខខណ្ឌមុននឹងខ្ញុំនិយាយជាមួយនឹងពេជ្រសូលីកាមុននឹងគាត់ឲ្យគាត់ឡាយយើងបាននិយាយលក្ខខណ្ឌជាមួយនឹងគ្នាថាចូលមកអង្គភាពនេះមិនមែនជាវេទិកាជេរមិនមែនវេទិកាបរិហារគេណាទេគឺជាវេទិកាដើម្បីធ្វើការបកស្រាយ
នៅអ្វីដែលគេចោលប្រកាន់ដើម្បីរកភាពស្អាតស្អំឲ្យខ្លួនឯងឃើញសូលីកាណាមួយគាត់ក៏ជាមនុស្សម្នាក់ដែលស្រឡាញ់កិត្តិយសនិងមានក្រមសីលធម៌បាទយើងចូលមកអញ្ចឹងយើងនិយាយមួយអ្នកកសាចឹងយើងអាចគ្រប់គ្រងអារម្មណ៍ខ្លួនយើងបានដោយសារអីយើងមានអ្នកសួរហើយមានគាត់អ្នកឆ្លើយខ្ញុំអ្នកសួរដល់ពេលយើងទៅក្នុង Facebook អាតំណតំណែងម្នាក់ឯងមិនដឹងក្បាលកតុយឲ្យដូចសូលកាគាត់និយាយមិញចឹងថាមិនអាចគ្រប់គ្រងខ្លួនឯងបានណានៅពេលដែលខ្ញុំមើលគាត់ live ដល់ថ្នាក់គាត់វាយទូរស័ព្ទអង្ដួលតិចទីនៅក្នុង live ហ្នឹងហើយដឹងថាចោមខ្វាន់នៅដល់សារតាអាចេបចោគេហ្នឹងបានគេប្តឹងផ្អើទឹកផ្អើដីហើយគាត់ថាអើលើធ្វើតាមចោមខ្វាន់ដែរមើលវាយទូរស័ព្ទម៉ែខ្ញុំចុះអំភ្ញាក់ព្រឺតខ្ញុំចុះហើយដល់ថ្នាក់គាត់គ្រប់គ្រងអារម្មណ៍គាត់លែងបានមែនតើគាត់ដល់ថ្នាក់គាត់ជេរតំណាក់មើលគាត់ទៀតអើចុះក្បាលអ្នកមើលគាត់ហៅអ្នកមនុស្សដែលកំពុងតែមើលគាត់ណាមានន័យថាគេកំពុងតែគាត់មិនមែនរឿងមនុស្សធម្មតាណាគាត់គឺជាបុគ្គលសាធារណៈគាត់មិនមែនជាបុគ្គលធម្មតាណាគាត់គឺជាតារាអញ្ចឹងគាត់ជាបុគ្គលសាធារណៈអញ្ចឹងគេតែងតែចង់ដឹងចង់ឮហើយគាត់មិនមែនជាមនុស្សធម្មតាណាបើជាពូមួយអ្នកលក់លៀសក៏គេមិនសូវចាប់អារម្មណ៍ណាគាត់ជាកម្ពូតារាចម្រៀងនៅក្នុងប្រទេសកម្ពុជាទៀតហើយពេជ្រសូលីកាគាត់កម្រមានរឿងអាស្រូវនៅពីក្រោយខ្នងគាត់ណាខ្ញុំតែសេទស្សនាបដីច្រើនណាស់អ្នកទាំងអស់គ្នាសូលីកាលោកដល់ពេលនេះគាត់រក្សារឿងមានន័យថាគាត់រក្សា credit គាត់បានល្អអញ្ចឹងដល់ពេលគាត់មានរឿងលើកទី1គេធ្លាប់តែឃើញសូលីកាទាំងបទចម្រៀងការសម្ដែងរបស់គាត់សំបីខ្ញុំក៏ជាបុគ្គលម្នាក់ដែលគ្រប់គ្រងសូលីកាខ្ញុំគ្រប់គ្រងគាត់តាំងពីបោះស្អីគេមួយនេះគាត់ស្អីគេបងខំចិត្តបែកយកអូខ្ញុំពាក់អាខ្សែកស្អីគេមានអាបតោងស្អីគេតាំងពីជំនាន់ហ្នឹងមកអញ្ចឹងអ្នកទាំងអស់គ្នាគួរតែពិចារណាចំណុចទាំងអស់ហ្នឹងហើយយើងគួរដូចសូលីកាអញ្ចឹងឃើញគេជេរគាត់គាត់មានជេរគេវិញណាគាត់គ្រាន់តែមកបកស្រាយឃើញដល់ពេលបកស្រាយអញ្ចឹងឃើញចង់ច្បាប់ទៅធ្វើមិនក៏អត់មានទៅធ្វើអីកើតដែរពួកអីគាត់គ្រាន់តែបកស្រាយនៅអ្វីដែលគេនិយាយមិនការពិតមកលើគាត់ចឹងអ្នកទាំងអស់គ្នាយើងគួរតែរៀនបើកចិត្តឲ្យទលាយដូចសូលីកាក៏ពិតទៅខ្ញុំឲ្យតែសើគាត់មែនតើខ្ញុំឲ្យតែសើគាត់នេះមិនមែនថាយើងបានលៀបសក្ការៈរហូតដល់ពេលនេះខ្ញុំហ៊ានស្បត់ថ្ងៃនេះថ្ងៃ9វិច្ឆិកាមកឆ្នាំ2019ខ្ញុំមិនដែលទទួលលៀបសក្ការៈពីការផ្សព្វផ្សាយព័ត៌មានទេសួរសូលីកាគឺខ្ញុំមានអ្វីដែលខ្ញុំផ្សាយជាមួយសូលីកាខ្ញុំចង់បានតែពីទី1ខ្ញុំចង់លុបបំបាត់នៅអាវេទិកាជេរបចោគ្នានៅក្នុងបណ្ដាញសង្គម Facebook ទី2ខ្ញុំចង់ផ្ដល់គំរូល្អល្អទៅដល់ក្មេងៗក៏ដូចជាយុវជនចំនួនក្រោយចំនួនវាមិនដែរចំណេញទេចំណេញវាអត់មានដែរចំណេញទេតែជេរគេគេប្រដឹងហើយតែជេរខ្ញុំក៏ខ្ញុំប្រដឹងដែរបាទបើឥឡូវបើគេជេរយើងជេរគេវិញអាហ្នឹងយើងមិនល្អតោះយើងឲ្យច្បាប់ជាអ្នកកាត់សេចក្តីឲ្យយើងបានយើងនឹងថាអ្នកណាខុសអ្នកណាត្រូវពិតប្រាកដហើយសូលីកាចុងក្រោយបងអូនមានអីទេហើយសម្រាប់ធ្វើការដាំផ្ញើក៏ដូចជាទៅដល់អស់ហើយអត់មានអីត្រូវឆ្លើយឆ្លងមានអីទេដើម្បីធ្វើការផ្ដាំផ្ញើដល់អ្នកគាំទ្របងអូនហើយក៏ដូចជាអ្នកដែលកំពុងតែទស្សនានេះហ្នឹងហើយជាចុងក្រោយនេះនាងខ្ញុំក៏សូមអរគុណទៅដល់fan របស់នាងខ្ញុំអ្នកគាំទ្ររបស់នាងខ្ញុំមិនថានៅ
ទីក្រុងភ្នំពេញមិនថានៅតាមបណ្ដាខេត្តមិនថានៅក្រៅប្រទេសគឺគាត់តែងតែផ្ញើសារលើកទឹកចិត្តខ្ញុំតាំងពីថ្ងៃដែលមានបញ្ហាមកហើយខ្ញុំពិតជាអរគុណច្រើនមែនតើខ្ញុំនិយាយថាខ្ញុំឃើញទាំងអស់ខ្ញុំឃើញនៅអ្វីដែរដែលពួកគាត់បានផ្ញើមកទាំងអស់ហើយពិតជាអរគុណនិយាយទៅអត់ដឹងថាហៅពាក្យអីដែលអាចតបស្នងនឹងការដែលគាត់ផ្ដល់កម្លាំងចិត្តខ្ញុំច្រើនហើយខ្ញុំក៏មិនមែនឃើញតែប៉ះខ្ញុំដែរខ្ញុំឃើញទាំងអស់ទាំងអ្នកដែលគាត់មិនចូលចិត្តខ្ញុំក្តីគាត់ក៏បានផ្ញើមកច្រើនប៉ុន្តែតែបើនិយាយថាសូលីកាអត់ឃើញក៏មិនបានអាស្ទើធ្វើបវៃណានេះមុនមកធ្វើការបោះស្រាយដែរអ្នកទាំងអស់គ្នាមានន័យថាគាត់អង្គុយកត់មួយមានន័យថាគេជេរគាត់ដាក់ឈ្មោះគាត់មួយគាត់ចាំមួយមានអារម្មណ៍វាឃើញចូលបងប្អូនដែរបានជួបរឿងហេតុការណ៍ចឹងផងចានិយាយទៅបើនិយាយធំទៅតាំងមានរឿងមកគឺខ្ញុំគេអត់លួយហើយពេលខ្លះខ្ញុំចេញទៅក្រៅសឹងថារហូតដល់ថ្ងៃដែលខ្ញុំមកដល់ថ្ងៃនេះហ្នឹងពេលខ្លះខ្ញុំចេញទៅក្រៅខ្ញុំអត់ហ៊ានមើលមុខគេព្រោះដោយសារតែទង្វើដែលពួកគាត់បានធ្វើមកលើខ្ញុំវាបរាហាខ្ញុំវាប៉ះពាល់ដល់អារម្មណ៍ខ្ញុំច្រើនហើយវាប៉ះពាល់ទៅខ្លះក៏ថាជួបបងប្អូនហ្មងក៏ខ្ញុំសឹងថាមើលមុខគេអត់ចំផងហ្នឹងហើយអញ្ចឹងហើយនៅក្នុងថ្ងៃនេះដែលអ្វីដែលខ្ញុំធ្វើផ្ដល់បទសម្ភាសជាមួយបងនឹងធ្វើការបកស្រាយគឺខ្ញុំចង់យកភាសាស្អំទៅដល់អ្នកដែលគ្រប់គ្រងនឹងខ្ញុំហើយអ្នកដែលគាត់ធ្លាប់គ្រប់គ្រងនឹងខ្ញុំហើយគាត់អស់សង្ឃឹមទៅលើខ្ញុំហើយខ្ញុំចង់ឲ្យគាត់យល់ត្រង់ចំណុចដែលខ្ញុំនិយាយបកស្រាយនេះមួយនេះមួយទៅតែមិនមែនបញ្ហាតែគាត់មកខាងវិញហ្នឹងហើយអញ្ចឹងគឺហើយអ្វីដែលខ្ញុំស្ងប់ស្ងាត់ក៏មិនមែនមកន័យថាខ្ញុំសងំចាក់គេហើយខ្ញុំទៅធ្វើការប្រឹងផ្ដាល់អីដែរអញ្ចឹងដូចតែខ្ញុំបាននិយាយដែរអញ្ចឹងអ្វីដែលខ្ញុំធ្វើគឺខ្ញុំរើផ្លូវច្បាប់គឺខ្ញុំអត់តបតទៅការជេរប្រមាថដោយគាត់ទេអញ្ចឹងខ្ញុំសង្ឃឹមថាអ្វីដែលខ្ញុំនិយាយនៅក្នុងថ្ងៃហ្នឹងបងប្អូនទាំងអស់គ្នានឹងអាចយល់ហើយសម្រាប់ដែលគាត់ស្អប់ខ្ញុំគាត់នៅតែស្អប់ខ្ញុំអញ្ចឹងទោះយើងនិយាយបកស្រាយមិនក៏នៅតែអញ្ចឹងយើងអាចហាមគាត់គេបានទេគាត់ថាចង់ឲ្យគាត់ពេលខ្លះគាត់យល់ពីអារម្មណ៍របស់ខ្ញុំដែរខ្ញុំជាអ្នកសិល្បៈមែនប៉ុន្តែខ្ញុំក៏មានបេះដូងដែរពេលគាត់ជេរខ្ញុំពេលគាត់អីគឺខ្ញុំឃើញទាំងអស់គឺខ្ញុំមើលឃើញទាំងអស់ទាំងការសរសើរទាំងការជេរគឺខ្ញុំមើលឃើញទាំងអស់ហ្នឹងហើយអញ្ចឹងហើយក៏សូមអរគុណទៅដល់ក្រុមគ្រួសារនឹងខ្ញុំក៏ដូចជាគូតដឹងមានខ្ញុំហើយអនាគតឪពុកម្ដាយក្មេកដូចជាបងថ្លៃខ្ញុំគាត់តែងតែលើកទឹកចិត្តខ្ញុំហើយផ្ដែផ្ដាំនិងណែនាំនៅអ្វីដែរត្រឹមត្រូវធ្វើអីដោយប្រសតិនៃការគិតមុននឹងនិយាយអីគឺទោះគេនឹងខុសតែពេលដែលយើងនិយាយពាក្យសម្ដីរបស់យើងគឺវាអាចប៉ះពាល់ដល់អារម្មណ៍គេទោះយើងត្រូវក៏ដោយអញ្ចឹងយើងក៏ធ្វើអីដោយប្រសន្តិវិធីនៃការនិយាយអញ្ចឹងខ្ញុំពិតជាអរគុណដល់ពួកគាត់មែនតើគាត់តែងតែលើកទឹកចិត្តរបស់ខ្ញុំមកខ្ញុំហើយនឹងអរគុណទៅដល់បណ្ដាញ fan គ្រប់កន្លែងទាំងអស់ដែលគាត់តែងតែផ្ដល់កម្លាំងចិត្តដល់ខ្ញុំចាអរគុណបាទអរគុណមែនតើពីសូលីកាដែលប្អូនបានអនុញ្ញាតឲ្យបងធ្វើកិច្ចសម្ភារមួយនេះហើយដោយខ្ញុំបានបញ្ជាក់ចឹងថានេះគឺជាវេទិកាមួយដែលខ្ញុំនឹងបង្កើតថ្មី
កម្មវិធីថ្មីមួយដែលឈ្មោះថាព័ត៌មានពិតក្នុងដៃអ្នកអញ្ចឹងយើងសង្ឃឹមថាពុកម៉ែបងប្អូននឹងដែលកំពុងតែជួបនៅបញ្ហារឿងរ៉ាវជាច្រើននៅក្នុងសង្គមនឹងអាចមកដល់កន្លែងនេះបានហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងថាខ្ញុំអត់មានភាគីខាងសូលីកាហើយក៏អត់មានភាគីកាន់ជើងខាងភាគីបេនយ៉ាងក៏ដូចជាប្អូនស្រីហ្វីយ៉ាតាទេអ្វីដែលខ្ញុំជាអ្នកសារព័ត៌មានគឺទូរនីតិរបស់ខ្ញុំមួយគឺផ្សព្វផ្សាយនៅដំណឹងហើយនេះគឺជាដំណឹងមួយវាមិនមែនជារឿងអត់បានការឬក៏ជាការជេរប្រមាថគ្នានៅក្នុងបណ្ដាញសង្គម Facebook ទេនេះគឺជារឿងរ៉ាវមួយដែលសង្គមយើងត្រូវកែតម្រូវទាំងអស់គ្នាហើយអ្វីដែលខ្ញុំកំពុងតែនិយាយជាមួយនឹងសូលីកាថ្ងៃនេះយើងនឹងទុកផ្លូវមានន័យថាយើងនឹងបើកឱកាសឲ្យភាគីម្ខាងទៀតទាំងកញ្ញាហ្វីយ៉ាតាក៏ដូចជាកញ្ញាបេនយ៉ាងគាត់អាចមកអង្គុយនៅតុនេះតុបវេទិការបស់អង្គភាពព័ត៌មាន TV Facebook យើងខ្ញុំនេះបាទគាត់មើលឃើញថាពីសូលីកាគាត់ធ្វើការបកស្រាយនៅចំណុចណាដែលធ្វើឲ្យប៉ះពាល់សតិអារម្មណ៍របស់គាត់ឬក៏និយាយទៅមិនមែនជាការពិតឬក៏និយាយទៅប៉ះពាល់ដល់កិត្តិយសរបស់គាត់គាត់អាចមកដល់អង្គភាពរបស់យើងខ្ញុំដែលយើងខ្ញុំនឹងរងចាំ24ម៉ោងឬ24ម៉ោងអញ្ចឹងយើងសង្ឃឹមថាយើងនឹងរងចាំការបំភ្លឺពីភាគីម្ខាងទៀតដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់ជុំវិញរឿងរ៉ាវទាំងអស់នឹងប៉ុន្តែសូមបញ្ជាក់វេទិកានេះមិនមែនជាវេទិកាសម្រាប់ការជេរប្រមាថឬក៏ការបរិហាគេបុគ្គលណាម្នាក់ទេប៉ុន្តែជាវេទិកាមួយសម្រាប់ឲ្យបងប្អូននៅក្នុងបណ្ដាញសង្គម Facebook អាចធ្វើការបកស្រាយនៅអ្វីដែលយើងមើលទៅគឺថាមិនមែនជារឿងពុតឬក៏ធ្វើឲ្យប៉ះពាល់នៅកិត្តិយសរបស់យើងអរគុណណាស់អ្នកទាំងអស់គ្នាអាចមកចូលរួមញ៉ាំបងជាមួយខ្ញុំបានខ្ញុំចូលចិត្តញ៉ាំបងជាមួយនឹងជែកអរគុណទាំងអស់គ្នាអរគុណមែនទែនសម្រាប់ការទស្សនាហើយក៏អរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃមកស្ដាប់ការបកស្រាយរបស់បងស្រីពេជ្រសិលការផងដែរអរគុណភេសជ្ជៈប៉ូវកម្លាំង Vigor ជាអាយដលរបស់លោកអ្នកសម្បុកបណ្ដោះសក់សារ៉ានមកបាត់ជ្រុះជួយបានគ្រប់បញ្ហាស្បែកក្បាលនៃឯកទេសថៃរក្សាសក់ពិសេសសម្រាប់អ្នកម្ដាយដែលទើបសម្រាលបាត់រួយខារ៉ាបាវជួយកែប្រែជីវិតរបស់លោកអ្នកខ្លាចជាមហាសេដ្ឋីភ្លាមភ្លាមខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យទឹករ៉ែធម្មជាតិ AD27 ជាទឹកបរិសុទ្ធដែលរាងកាយត្រូវការរាល់ថ្ងៃពិសេសឆុងទឹកដោះគោសម្រាប់ទារកនិងស្ត្រីមានផ្ទៃពោះ Zoras ជាភេសជ្ជៈប៉ូវកម្លាំងតែមួយគត់ដែលចម្រាញ់ចេញពីមើមខ្ជិលខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខដើម្បីជួយបង្កើនធម្មពលនិងបន្សាបជាតិស្រវឹង Amakul គ្រឿងបន្លាស់ទូរស័ព្ទដែលមានគុណភាពខ្ពស់Amakul អនុភាពនៃធម្មពលថ្នាំបាញ់មូសខេមិកគ្មានក្លិនចំណុះច្រើនជាងគេ 25% សម្រាប់មូសលឿនគ្មានគូប្រៀបម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អទាញយក One FKX និង FTV FB Eleni ដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស